លោកនៅមានប្រជជនអញ្ចឹងអានឹងហើយគឺកតញ្ញូសម្រាប់មនុស្សរស់បាទលោកនៅស្ដាប់ឮនេះជាកតញ្ញូសម្រាប់ខែភ្លឺណាកតិកាគុណរបស់ព្រះរុងនៃយើងឲ្យកូនបានស្ដាប់ហើយចាប់អារម្មណ៍នឹងកាប់នឹងហើយជីវ័តដ៏ប្រសើរថ្លៃថ្លាជីវ័តណាទាំងអស់បាទសូមចឹងទៅបងប្អូនទាំងអស់គ្នារៀបចំអរិយាប័ត្រដាក់អង្គុយតាមអាយុឋានៈទូនីតិបាទចឹងសូមជឿខាងនេះអូសររីអូនកាយបនពីក្រាបវន្ទេមិនពោលសំដែងថ្លែងពុរនីកាលកូនបាននៅក្នុងអត់តូលោកពុកធ្នមត្រគ្រប់អញ្ញាលុះដល់កូនកើតឃើញរូបបានលោកពុកថ្នាក់ថ្នមត្រកងបីបបិទ្ធលោកអ្នកជាបីកូននឹកខ្លោចផ្សាពេកអំបាយនឹងអាហារសិកកម្មឲ្យយើងបានចាប់ទូទាំងអស់គ្នាណាកូនសូមខមាទោសក្រែងកូនធ្វើខុសក្រែងមានប្រមាថដល់មេត្តាសូមអត់ទោសាណាម្ចាស់ថ្លៃនៅគុណធម៌ព្រះព្រំសន្តោសដល់ពួកខ្ញុំដែលជាក្មេងរត់អត់បារម្ភទោសនោះសូមលោកឪពុកក្មេងរវាងព្រមមិនឲ្យឃ្លាតចាក់ចេញពីលោកឪពុកអ្នកថ្លៃគុំបៃតងបាទកងអាហោសកម្មឲ្យកូននៅកងណាពូនទៅពីអាយមីងជាจิตតាទួតជាជីដូនមិនប្រកាន់ទោសអូនដំណើរគ្រប់ជាតិសូមឲ្យកូនចៅខ្ញុំបានសំប្រកបជួបប្រទេសសេចក្តីសុខសេចក្តីចម្រើនរកទទួលទានដែលមានបានតិចទៅជុំសុខដុមរមនាមូលមិត្តភរិយាថែរក្សាគ្នាបានសនុកសុខសប្បាយចាស់ព្រឹកចាស់ព្រេងសុខចម្រើនគ្រប់គ្នាទៅអពិតលោកពុកមានគុណធ្ងន់គុណច្រើនពេកពុនអត់ឧបមាកូនសូមលំតោអោនសេចរសាវិចាគោរពព្រះគុណថ្លៃកំហុសតូចធំកូនបានធ្វើណាជាអំពើពុំប្រពៃហងកងលោកពុកអយេស្រ័យមេ
ตาภัยตรงอ้อยเตียนโกนโสมเลิกไตรเครื่องใจวโกนเลิกได้โตรจูนจอมปวงเมียนเครื่องบริหารสับแตงอ่องจัดโกนสมังสมองน้อมคณีทเวให้เลยทั้งไงนิ่งโกนอ้อมกายบองกุมกราบถวายดอยเป็นจัดบองพรแต่งลายหมกจุมจัดcực con son thật bộ chi còn tổ tu yo na đất còn nôn phục ta chỉ ta tuôn ao lục bàn khơi toàn đừng phần nề với bón đòi rịch riêng đòi cái đây xong mà nó hơi đừng ao dương nhom chỉ côn trao ban xong các bạn sẵn đọc bàn sẵn bài chẳng liệp trong cái này sẵn nặng không phần ly nó ngay kia chui chui lục con làm cung lư cái này nâng côn trao non thì sai hay côn sai sấy đó tam bị khối được tay phần năm đập bay chỉ tẹt hình na pot bay chung bọt sập bọt nâng chơi lục láng lư bọt sập bọt phần nặng cái chun là miêu dụ hay là ông mà cha chơi mò tình cuốn nè có tiền phá tam phần nặng chun là miêu dụ côn sập bong là tìm mốc phá ai bắt đầu muốn thiên cô ai bắt đầu ôi cha của anh đi ban cơ công gia của đất cha thấy được đất công gia của đây hãy chú ta anh đây là chất công gia thành sau nhiên sẽ đây chân của mình sau anh cô đi ôi anh côទាំង4ព្រះអង្គចម្រើននៅព្រះបរិទ្ធជាយៈបរិទ្ធទៅសោតដើម្បីចម្រើនជន្មាយុកុំឧបាសកឲ្យកើតការចម្រើនជាងរយនៃព្រះភាសាដើម្បីជាមលុបរដ្ឋជារបស់ពុទ្ធិតាប្រុសស្រីឲ្យបានបប្រតិបត្តិ
គ្រប់រៀងរាល់យប់ថ្ងៃតរៀងទៅវង តុកហាវូបសមេតទេសៈកាត់វាធម្មរតនាងអោតថាងអត់តមាងវរាងពេរិឡាហូតថាងអត់តមាងវរាងអាហណៃយ៉ាងបាហណៃយ៉ាងសង្កតេចេនយោធនវាតកោសេចក្តីចម្រើនដោយទ្រព្យសរិវាតកោរោគវិញ្ញាសន្តោសូមឲ្យរោគទាំងពួងរបស់អ្នកជាសះស្បើយទៅគ្រា ព្រះអង្គសព្វធម្មានុភាវនាសូមអនុមោទនាសូមអនុមោទនាបុណ្យ លោកពុក បាទដល់លៀងឲ្យគាត់ទៅហើយយើងហើយលោកជង្គង់លើកដៃសំ ប្រ ពះ ស្រណោះប្រ ថត លោ ទុក ក កំប៉ុស្តបាទលោកជង្គង់លើកដៃសំពះឡើងគេថតទុកជាអនុស្សាវរីយ៍ ម៉ែផ្កាយព្រី បងស្រីគួយរត់ចង្គង់ហ្នឹងហ្នឹងបងកុំមកមុខពេក លោកជង្គង់មកឪពុកមក កូនស្រណោះ នេះបងនេះបងបងបង លើកដៃសំពះ ព្រី នេះបងនេះបងស្រីបង ចូល ស្រី ជាគាត់ចុះមកវិញមកឲ្យកូនទៅតបទៅឡើងទៀត មិនទេមិនដឹងដឹងចាណាមក ប្រកបការងារ សម្រាប់បងថតបុនថតបុនថតបុន ពេលយប់មក បាទគូឲ្យលោកជង្គង់លើកដៃសំពះខ្លាញ់គុំ3ដង ដេកពូនមិនបាន ខ្លាញ់គុំ3ដងហើយចាំលើកដៃតំណំ កូនស្រែកកូន គៀ យ ប ំ បែរមកកាមេរ៉ាតិចមកគេថតបែរប្រឆិតចូលក្នុង នេះបងនេះបងនេះបងនេះមកខ្ញុំតិចបងបង អើយលោករំខានក្រោកចាំសម្រាន បាទគូជូនឪពុកហើយដល់លៀងគាត់ហើយ អ លោកជង្គង់ខ្លាញ់ ចាស់ គុំ ថ្ងៃឧត្តមគុណធ្ងន់អីម្លេះទេកូនស្រែកកូនយំ លោកជង្គង់ខ្លាញ់គុំពុក មិនខឹងកូនទេជ្រៀងហើយបំពេធនៈ អត់អីទេដល់មុខចុះអត់បានក ូនគ្រប់គ្ លោកជង្គង់ខ្លាញ់គុំបាត់ទា ពេលមានអាសន្ន ខ្លាញ់គុំបាត់ជើងឪពុកខមាទូខ្លាញ់កំហុសឆ្គង កូនគ្រុនរងអេ បាទ ពីកូន លោកហ៊ានលោកស្រីហ៊ានបណ្ណា អង្គុយសំកប់ បាទលោកជង្គង់ថ្វាយគុំបាត់ទាលោកឪពុកខមាទូខ្លាញ់កំហុសឆ្គងដែលធ្លាប់ប្រព្រឹត្តឲ្យកន្លង មើលកូនឲ្យបានជ័យ បាទលោកជង្គង់ថ្វាយគុំបាត់ទាលោកឪពុកឲ្យកន្លងរូបលោកឆ្គងមិនស្ដាប់បង្គាប់ការទូមានសូមលោកអ្នកដែលមានគុណលោកអភ័យ អធិស្ឋានអហោសិកម្មឲ្យកូន អាចបំភ្លេចឡើយពេលម៉ែពកតៃ បាយមក អើតាបង បាទលោកទីគុំថ្វាយគុំលោកតាយើងគុំណាបកគូមកចៅឡើងមកឡើងបន្តគ្នា នោះ ឡើងមកសើធ្វើកូនយើងមិននេះរៀបបាយទៅប្រពកម្មវិធីបន្តទៀត អត់ស្រាក់លហើយយើងហូរជោគប្រានរាល់ថ្ងៃខែ គួយលឹកកុំលឹកកុំគួយលឹកកុំ អើប្រាំងអត់ប្រែ យើងភាសាអត់អស់ពី រត់ សា រកចាស់ទុំ លើកដៃសំពះឲ្យគោរពអរគុណណាខមាទូកងយើង ទុំចិត្តឆ្ងា បាទ យ អ្នកសើឲ្យចុះមកខាងមកអ្នកចូលស្រូវបន្តទៀត ក៏ អូនអ្នកសើឲ្យចុះមកនេះមកអ្នកសើឲ្យចុះមកខាងមកអើ ដែរ អ្នកសើឲ្យចុះមកខាងមកនៅអ្នកបន្តដល់ចូល ឡងមិនកូន
สดโอ้บานมากด nên sợ em đó แปะบารูปเตรทเวកិច្ចការ សំចាំថតមួយបងមកប៉ុស្តិនដល់លោកគ្រូសិនអត់ខំបងពីនេះអត់ខំមកប៉ុស្តិន ដើម្បីគ្រួសារទាំងធ្ងន់ស្រាល តែស្ពះឡើងគាត់ tại mấy cái nè ចិញ្ចឹ ជុ ម កមៀងឡាងលោកបានបំពេញនូវកិរិយាការតបស្នងសងគុណថ្ងៃនេះសូមឲ្យមហាកុសលផលទានទាំងឡាយដែលកូនចៅបានបំពេញសូមឧទ្ទិសចំពោះបុព្វការីជនមានមេត្តាបិតាជីដូនជីតាជាពិសេសបរិសន្ធិវិញ្ញាណរបស់លោកយាយឧបាសិកាខៀវកាន់ទីសុគតិភពរៀបងារេបែកក្រោយឲ្យពោសពសាទុកាដល់កូនដល់ចៅចៅទួតឲ្យបានសម្បកបជួបប្រទេសសេចក្តីសុខសេចក្តីចម្រើនគ្រប់គ្នាអរហតោសម្មាសម្ពុទ្ធស្សៈនមោតាសភេកវៈតោសម្មាសម្ពុទ្ធស្សៈសូមពុទ្ធថាតាមខ្ញុំទាំងអស់គ្នាឧកាសៈអ៊ីម៉ាំងបដ្ឋវិយ៉ាងតាន់ដលុកាំងចេតយ៉ាងអរតនាងក្រោមីទុតិយំពេអ៊ីម៉ាំងបដ្ឋវិយ៉ាងតាន់ដុឡាំងចេតយ៉ាងអរតនាងក្រោមីតតិយំពេអ៊ីម៉ាំងបដ្ឋវិយ៉ាងតាន់ដុកាំងចេតយ៉ាងក្រោមីយើងខ្ញុំទាំងអស់គ្នាយកអង្គនេះណាតំណាងជួសឲ្យខ្សាច់រួចហើយសម្រេចពូនធ្វើជាភ្នំនាំគ្នាអធិដ្ឋានបំពោះភ្នំអង្គឲ្យប្រពៃឲ្យល្អធំខ្ពស់ជាតំណាងវាលុកៈចេតីដែលប្រតិស្ថាននៅឋានត្រៃសួគ៌នៃសូមឲ្យយើងខ្ញុំប្រុសស្រីបានផុតទុក្ខភ័យគ្រប់គ្នាទៅអងឧកាសៈមយ៉ាងផន្តេអ៊ីម៉ាំងវាលុកៈចេតយ៉ាងគរីបពជាងមណ្ឌលាងបកាសិតៈឧទ្ទិសៈចលាមនីចេតយ៉ាងមង្គលាំងអធិដ្ឋាមិតតយំពេឧកាសៈមយ៉ាងផន្តេអ៊ីម៉ាំងវាលុកៈចេតយ៉ាងគរីបពជាងបរិមណ្ឌលាំងបកាសិតៈឧទ្ទិសៈចលាមនីចេតយ៉ាងមង្គលាំងអធិដ្ឋាមិឧកាសៈវន្ទាមិផន្តេលោកនីថោយ៉ាងកញ្ចេតោសង្វាកាយកម្មងវាខ្សាច់នេះណាខ្ញុំប្រាថ្នាសាងចេតិយសូមផ្ដាច់អស់កម្មពៀបាពរិយយើងនិន្ដីបរលោកឬលោកីកុំមានក្តីសៅមងឡើយសូមប្តឹងទៅទេវតាឆកម្មាសោលសួរផងអិនព្រំរយមរាជបងកង្ករណាំងជាសាក្សីកាលខ្ញុំនៅពីក្មេងមកចិញ្ចឹមជ្រូកគោក្របីមន្ទាសម្លាប់ត្រីចាប់លក់ដូរចិញ្ចឹមប្រាណសូមកម្មាទាទោសលា
ទាំងអស់គ្នាក្រែងនឹងខុសមុសាមានប្រមាថញាតសន្តានចាស់ព្រៀងលៀននឹងអ្នកដតីប្រមាថនៅប្រពាយព្រះភិរុននាយឮធោហើយខឹងស្អប់ប្រមាថសពគ្រប់គ្រូអាចារ្យខ្ញុំលាអស់ទោសខ្លួនជីជីដូននិងជីតាប្រមាថព្រះមេត្តាព្រះបិតានិងរៀមច្បងប្រមាថព្រះភិរុននាយទោសទាំងឡាយលោកអនុគ្រោះទោសនោះយមភបាលនិងប្រការលោកចាំចងទេវតារក្សាក្រងកត់បញ្ជីតម្កល់ទុកខ្ញុំសូមធ្វើបុណ្យនេះណាថ្វាយទេវតាគុណគ្រប់សពប្រាថ្នាយកសេចក្តីសុខសូមផ្ដាច់អស់ទុក្ខទោសាទុក្ខាកម្មពីណាឲ្យបានជ្រះស្រឡះហងសូមអនុមោទនាសូមអនុមោទនាពិធីបួងពូនភ្នំខ្សាច់ផ្ដាច់កម្មពីសូមអនុមោទនាសូមអនុមោទនាបុណ្យបុណ្យសុំទានកតញ្ញូកតវេទីចម្រើនបញ្ជូនជូនលោកឪពុកទៀងមកខ្ញុំថ្វាយក្រយ៉ាងសេបសោយើងហើយណាបានឆ្អែតស្កប់ស្កល់ខ្ញុំថ្វាយបាយសីមលូសាលាបារីសូមអើយពរជ័យស្ដេចយាងទាំងអស់ដល់ម្ចាស់ដើមទៀនសូមអនុមោទនាមួយបងគុណចៅនៅកងឧបាសកគឺមានឡើងទាំងអស់លើដៃសំពះបណ្ដំបណ្ឌិតប្រតិបត្តិធ្វើបទនមស្ការថ្វាយបង្គំนะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะนะโมตัสสะภะคะวะโตสัมมาสัมพุทธัสสะนะโมตัสสะภะคะวะโตอะระหะโตอะระหะติคุณสังยนตังพุทธังสิรสามิตัญจะปุนทังอิเมสังการะอภิโปจะเยี่ยมมิตังสวัคตาชายក្តីអន្តរាយកំបីមានដោយកំឡាំងអានុភាពបញ្ញលាភជាប្រធានកងបញ្ញសូមបាំងសានកុំមានមួដោយគុណនមស្ការត្រីរតនាប្រសើរពួរគំហៀងឡាងនឹងកូនចៅដែលរកបានប្រពធ្វើនៅបុណ្យកុសលនៃមហានក្ខត្តរិកសូមទេវតាម្ចាស់ទឹកម្ចាស់ដីទូសបរមីវត្ថុស័ក្តិសិទ្ធិលោកជើញយាត្រីសួស្តីចម្រើនបជនជូនលោកឪពុកជូនជីតាថ្ងៃនេះហើយណាសូមទេវតាម្ចាស់ទឹកម្ចាស់ដីក៏គុណខ្ញុំហើយលោកទទួលរ៉ាប់រងតែផ្សោយពីណាអាហារទៅជាតាសញ្ញិណោអត្តយេចសត្តាសញ្ញិណោកតាំងបញ្ញបលੰមៃហង្សាពុ
Ye tăng cả tăng sa vi thi tăng tân năng pon nhập phalang mà ye chata tân na chia non tu te vi quan twan ni ve te yong sap pe lo kam mà ye satta chi wan taตุกามนุญยังโพชนังสัพเพลพันตุมะมะเจตสาเตโสมอาจัตตมะจัตไตตัวสบารมัยน้องพิธีบรรจำรานประจุนลูกกองบาสอกเกินเฮียงลางนันบนกุบรบคุดประมวยชนะระบบลูกยีบาสิกาเขียวเมาในกนเจ้าประไซระบบกองบาสอกเกินเฮียงลางบานบำเพ็ญโรยไทยสมัยบนกสอลช่วยตรตรงตุ่มนกบ่มร้องจงประดามกองเฮียงลางเอาบานซอกเสไรสุสในประกอบในจุนเมียตีเขยุ จังกรมดำรุมเกียรไว้ร้อน đó โกโกรม à thon เจียมลมวายังในโลกกาพองดอยก็ยอมประกาศนาพองกาเกียหังไว้ตัวนะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะนะโมตัสสะภะคะวะอะระหะโตสัมมาสัมพุทธัสสะนะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะปิโสภะคะวะอะระหังสัมมาสัมพุทโธเวเกียจรณะสัมปันโนสุขเจ้าโลกวิทูอนุตตรปุริสธรรมสารติสันตาติวะมโนสานังพุทโธภะคะวะเตตังอะระหะติคุณสังยุตตังพุทธังเสรสานะมิตังจะพุทธังอิเมสะคาเรอภิปุญญะเยมิวัตตองภะคะวะตาธัมโมสันตติกาอากาลิกาจุปฏิปันโนภะคะวะเจ้าสาวกสังโฆเยยะปฏิปันโนอิสัพพะคะวะเจ้าสาวกสังโฆเอาในยาวเวระมะนีสกาปัตตังสมาธิเยมิเมนีสกาปัตตังสมาธิเยมิกาเมสมิจาจาราโสราเมระยะมาจะปะมาตตานาเวระมะนีสกาปัตตังสมาธิเยมิอัปปมาตินนิจกลังสมารัตเถตาเปียงอามะพันเตสิเลนะสุขตังยันเตสิเลนะโภคสัมปติสิเลนะนัพพุตังยันเตตาสมาสิลังวิสาหะเยสมันตาจักรวาเลโสอัตราเกียจวนบกเทวตาสุทธมังมุนิสัสนันโตสักกมกตังเทวดาทั้งหลายขนมจักรวาลทั้งหลายโดยจุ่มวิญญาณมันเจริญมาประชุมเครียดต้องจีนสลับนับพระสถามีท้องอายนอสูนกันตาเลยสัสหาสเกวิสัตสัตสหาสานินเมียงเตสังธรรมังจะสังขันจะอัตเตเรนินเมียมิหังนมการานุเพียวเวนนหันตวาจัดบองในอุปตรบทั้งหลายทั้งปวงทั้งสิกใดก็โจลอ้อยวิญญาณเตยกใบเมียนเสสลายโมเลสักจานังนันติวัติโนเอวังทวังวิจิโยหายจิยาสจิยเมงกะเลอปราจิตปาลังเกไสเสเทียนางอาเก็บปัตตาปมาตเนียคัดตังสมยังกัลยังสปเบียตังสหัตตังสกนาสมหัตตาจัสยัตตังพระมจารัยสปเตะกินังกายกรรมังวิจากรรมังปเตะกินังปเตะกินังมโนกรรมังสัตโลหะเอา พระพุทธศักราชพระศาสนากอบจวนไงนี้
ត្រូវនឹងថ្ងៃសព8កើតខែពិសាខឆ្នាំមមីអត្តស័កពុទ្ធសករាជ2569ត្រូវនៅថ្ងៃទី24ខែមេសាឆ្នាំ2026ដែលអស់លោកជាអិសរាធិបតីសម័យដើមទៀនប្រធានផ្ដើមបុណ្យលោកហៀងវ៉ាន់ថននិងភរិយាព្រមទាំងបុត្រលោកហៀងវ៉ាន់ថននិងភរិយាព្រមទាំងបុត្រលោកស្រីហៀងវណ្ណៈនិងស្វាមីព្រមទាំងបុត្រលោកហៀងវណ្ណីនិងភរិយាព្រមទាំងបុត្ររួមទាំងញាតិមិត្តជិតឆ្ងាយទាំងអស់រៀបចំចាត់ចែងប្រពៃធ្វើកម្មវិធីបុណ្យចម្រើនបជនគោរពជូនចំពោះឧបាសកគឹមហៀងឡាងនិងខួបគម្រប់6ឆ្នាំឧទ្ទិសកុសលជូនដល់ឧបាសិកាខៀវម៉ៅដែលបានលះលោកនេះទៅកាន់ប្រាក់លោកខាងនាយរួមទាំងញាតិការទាំងអស់ដែលបានធ្វើមរណកាលទៅអស់រយៈកាលជាយូរយារមកហើយនេះឥឡូវកម្មវិធីបុណ្យបានរៀបចំចាត់ចែងប្រពៃបំពេញកិច្ចជាហោហែតាមលំនាំបែបបទព្រះពុទ្ធសាសនាភ្ជាប់ជាមួយនឹងទំនៀមទម្លាប់ប្រពៃណីរបស់ខ្មែរយើងរហូតមកដល់ពេលនេះចូលដល់ពេលវេលារៀបចំចាត់ចែងរតនាធម្មកថាសម្ដែងពធទេសនាក្រេ2បែបបទបច្ឆាវិសាចនីបើប្រសិនណាអាត្មាភាពទាំងពីរអង្គសម្ដែងទៅហើយជួនជាបើមានលើសលាស់ខ្វះខាតមិនប្រកបក្នុងបទបាតអក្សរព្យញ្ជនៈភាសាបាលីសេចក្តីប្រែកែសម្រាយអធិប្បាយត្រង់ណាមួយពុំសំរុំពុំសំស្របទៅតាមទឹកចិត្តអធិស្រ័យរបស់អស់លោកឡាថ្លែងសម្ដែងចែកជូនសន្តានបានជាទីស្ដាប់នៅក្នុងកម្មវិធីបុណ្យនេះសូមចម្រើនពរនិងជូនពរนะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะนะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะนะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะวันเตียมิพุทธิหังกุณาสาการันตังตุลព្រះបង្គំខ្ញុំប្រកាសណាសូមក្រាបថ្វាយបង្គំចំពោះព្រះសម្មាសម្ពុទ្ធព្រះអង្គមាននៅព្រះគុណបីដូចជាសាគរវន្ទាមិធម្មំសុគតេនវតតាំងខ្ញុំប្រកាសណាសូមក្រាបថ្វាយបង្គំចំពោះព្រះធម៌ដែលព្រះសុគតជាសាស្ត្រាចារ្យលើអស់ពពួកទេវតានិងមនុស្សទាំងឡាយព្រះអង្គទ្រង់ប្រកាសសម្ដែងទុកហើយដោយប្រពៃវន្ទាមិសង្ឃាំងមុនិរាជបតតាំងខ្ញុំប្រកាសណាសូមក្រាបថ្វាយបង្គំចំពោះព្រះសង្ឃសាវកដែលជាបុត្ររបស់ស្ដេចនៃអ្នកប្រាជ្ញដោយសេចក្តីគោរពនិងដោយសេចក្តីជ្រះថ្លាគ្រប់កាលទាំងពួងនិងសូមនមស្ការថ្វាយបង្គំចំពោះព្រះវិជ្ជាកោវិតសានភិរេតដែលមានប្រវត្តិមានគង់ជាអធិបតីលើក្រេធម្មាសនៈរៀបចំនិងសម្ដែងពធនៅក្នុងទីនេះក៏ដូចជាចម្រើនពរអស់លោកដែលជាអិសរាធិបតីសម័យដើមទៀនប្រធានផ្ដើមបុណ្យនិងញាតិញោមពុទ្ធបរិស័ទដែលជាភ្ញៀវកិត្តិយសគ្រប់មជ្ឈដ្ឋានទាំងអស់ដែលបានអញ្ជើញចូលរួមនៅក្នុងកម្មវិធីបុណ្យនេះផងដែរអ៊ីតោបរង្គធម្មទេសនੰទេសសាមៈដតីអំពីបទនមស្ការបណាមគាថាដោយសេចក្តីសង្ខេបបែបខ្លីប៉ុណ្ណេះទៅដល់ពេលវេលារៀបចំចាត់ចែងរតនាពធមកប្រកាសសម្ដែងជាកិច្ចធម្មទាននៅក្នុងកម្មវិធីបុណ្យនេះក៏ប៉ុន្តែសេចក្តីជ្រះថ្លារបស់អស់លោកដែលជាអិសរាធិបតីរតនាធម្មកថាសម្ដែងពធទេសនាក្រេ2ញាតិញោមណាហើយក្រេ2នឹងទៀតមិនមែន2ទេសចប់មួយអង្គហើយមួយអង្គទេសទេ2នឹងគឺបច្ឆាវិសច្ចនី
miền nẹ đành miền nẹ ruột miền nẹ xua miền nẹ slào bài chẳng từng pi ông đang triêm mà hơi bờ miền nẹ đánh trời từ miền nẹ ruột ấy bờ miền nẹ xua trời từ miền nẹ slào nơi cái nông bên đi nhomประกาศนะธรรมะจับกบาเมโครบาลมุนเนี่ยปัดเป่ามองปีไข่บัดดมบองสันนมัดต่างเนียมคุณไอเจียเปรียมหาธีระจีเนี่ยเลิกปัญหากรรมบอกสะสู่จมพวกปกุนจอมมาจ้าเปรียวิเจียเก่าเวทดมไหนแต่งตั้งตัวหน้าที่เจียนุเทระปีโปรไอเปรียวิเจียเก่าเวทปากกายข้างเฉลย ติวลูก ออกญาเนี่ยออกญาลูกใส่ลูกเย่ลูกตาลูกอาจารย์โดนจีเนรีบรอยิวกัตยกมาจากเตียนประเทียนบนตังอ้อแต่บานนิมนต์ในจืดหมกโจรวมขนมกรรมวิธีบนนี้อะไรปัจจัยเจ็บกุลเจียองมาจากเปรียครูวัดตมัมกระหำโดยเต่าเมียนเพียรคลาหางบานฉลองพอดปูสัตเมาปีบัดกระบองฉลองกระปงชนังจีเนี่ยคลังมาดอลกระปงสาวเรียบจมจัดใจตำแหน่งขนมกาสันไดหายสัวธรรมาทายลโปรมหรือมันโปรเตคมต่อสู้เมาจูบเนียปนแต่หายบืมันโปรมเบียออนตีกำนัดทางนังออนหน่อยเอาเรือออกจัดตัวสั้นปกุลมาจะเลงปกุลมาจะเลงจักขยมกันนาเลงจักปกุลมาจะเลงกับขยมกันนาเลงไปปกุลมาจะเลงไก่ขยมกันนาเลงเป็ดจบบกรอนจะเลงเปียเป็ดทลายไอ้นังเลงเปียต่อบาจังมนนังจังต่อสันไอปกุลน้อยสลบในตะปีประมาณก็ต่อสู้ได้สนมโปเมียนใบบุญปีมุยบางเอาสัวมาสไลสัวกะไลขนมขยมกันนาเจตะสัวข้อปีกะไลขยมกันนาเจอันนั้นเมาปีเนี่ยสัวข้อจังกำฮอเรื่องเนี่ยสัวปีบขยมกันนาชลาวตื่นเลือหรือขวะส้มจุยตำรำหมอยตรำหมอยตรองมาเว้ยไอปีใบบขยมกันนาชลาวข้อส้มจุยกายเอาตรังปีบุญเบอร์มันเจเตหรือก็เจได้แต่สเปกสเปลอันนั้นก็ชลาวได้ชลาวดาวไคล้ถ้าอดเจเตส้มเวปะเกนตื่นปะคนมาจากวิญญาณต่างออกไอจำนายทางเลือกปีนังตื่นเตี้ยบขยมกันนามีจึงงอลตรองนานังสะสัวตรองนอกตัววิญได้บายุลโปรละมมอันนั้นสำได้จิมวยคเนียบานเบอร์มันยุลโปรมปนังเตตกขยมกันนาเนี่ยสัววิญเสริมเฉลี่ยสาธุอปกุลไอ้เอาสู่วิญญาณยังว่ามันไม่ช่วยบอกไปยงแค่นี้อะไรยงกันนะจับดาวเจนtừสมนูตีมวยปกุลยองมาจ้าชัวร์ทำไมยังหาทำเมียดาจงเมียดานั้นกิบไรมองทำไม่ได้ส่งมานุท้ายวิสัชนีโกนชมุทาเมียดาเนี่ยเอากำนาโกนชมุทาใบดาเนี่ยแต่ประกาศโกนเอากำนาโกนเอาสลายรอบอ่านโกนใบไปไทยราชาจินจำโกนเกี่ยหันทำเมียดาใบดาเมียดาใบดานั่งแปลทำไมเมียดานั่งไม่ใบดานั่งเมียดานั่งแปลทำมาได้ใบดานั่งแปลทำปุกเมียดาแปลทำมัดใบดาแปลทำปลาสมชีเจียบายแปลบางจราเพียซาเทียมให้จมเมียดาเจเนยังโกนหน่อยเกิดเนี่ยเมียดายังโกนหน่อยเกิดยังโดยประเด็นเติมเมื่อสมานุท้ายวิสัชนีตื่นเป็ดเอาไปพูดมันช่วยเอาแต่บางโกนอันนั้นยังโกนหน่อยเกิดประกาศกลุ่นไอ้ก็ได้เอาเป็ดประกาศเอาก็ได้ช่วยไม่เอาแต่บางเกิดมอนนั้นกี่หางยังผมเฉลี่ยอ๋อจังไงเจ้าบังตอนเมียนโกนนั้นแกไอ้ให้ทำไมบานละอ่อนหางไทยบ้านใส่ยังเกี่ยหางวินาทีคอดดูกี่เมียนหมดได้เจ้ามนุษย์ยังสัมบันกับตอนเมียนโกนแกให้ทำไมเจ๊เบอร์สันจิมมาจากบนเอาเมโครมวยติดมาเปรอะละอป
ប្រើតែមីក្រូអាត្មាវាលឺអត់សូវខ្លាំងបើម្ចាស់ប៉ុនមានមីក្រូប៉ុនជួលគេឲ្យមកអាត្មាមួយមកយកមកប្រើឲ្យលឺទាំងអស់អញ្ចឹងយួរមកឲ្យអាគ្នាអត់មីក្រូតនេះអាឡារត់ចង់ងាប់ទៅក្នុងឡានសួរថាម៉េចមិញឥឡូវគិតរឿងមីក្រូភ្លេចសនួរបាត់ទៅសួរថាចុះមនុស្សយើងកម្មតន់មានកូននេះគេហៅថាម៉េចគឺតន់មានកូនគេហៅកំមុំកំឡោះចុះពាក្យថាម៉ែពាក្យថាឪឬក៏ពាក្យថាមេដាបៃតាហ្នឹងពាក្យហ្នឹងចេញមកពីណាចេញមកពីមាត់មនុស្សហៅមានទៅហ្មងចុះកាលពីគេពីដើមឡើយក៏គេមិនហៅថាម៉ែមកហៅថាឪអូយចាំដល់ពេលមានកូនមិនគេហៅថាម៉ែថាឪអាហ្នឹងមូលហេតុបំពីអីអាហ្នឹងវាអញ្ចឹងមែនហ្នឹងឯងកាលមិនតាន់មានកូនមានណាហៅម៉ែហៅឪដល់តែមានកូនបានកូននឹងហៅម៉ែហៅឪមិនអញ្ចឹងណាញោមចេះតែដើរហៅអត់តាន់មានកូនមានណាហៅម៉ែហៅឬអាត្មាអត់តាន់មានកូនមានណាហៅឪមួយសោះប៉ុណ្ណឹងឯងសូមជ្រាបចុះពាក្យអត្តន័យពាក្យថាមេដាអត្តន័យពាក្យថាបៃតាសង្កត់ធ្ងន់ដូចម្ដេចខ្លះទៅសូមអនុថែវិសាចនីមេដាអ្នកបង្កើតកូនឬអ្នកញ៉ាំងកូនឲ្យកើតហើយឯបៃតាអ្នកឲ្យកំណើតកូនឬក៏អ្នកថែរក្សាចិញ្ចឹមនិងស្រឡាញ់កូនសូមនិមន្តជ្រាបពីអោអីទៅណាទៅរាប់អស់ម៉ែពេញមកស្រុកខ្មែរឈ្មោះគាត់មកកណោឪក៏ចឹងដែរមានឈ្មោះឪឈ្មោះសុកឈ្មោះសៅឈ្មោះទឹកឈ្មោះចាក់នេះចឹងទៅសូមនិមន្តជ្រាបដឹងហើយអានឹងឈ្មោះកខគោខងងអីយើងចេះតែឈ្មោះមានបាត់ក៏ប៉ុន្តែពុទ្ធព្រះអង្គសម្ដែងមកថាមានប៉ុន្មានដែរអនុថែមេត្តាបៃតាពុទ្ធឲ្យឈ្មោះយ៉ាងហោចមាន10យ៉ាងសូមនិមន្តជ្រាបល្មិចដឹងថា10តែមិនដឹងថា10នឹងអីខ្លះផងសូមអរិទ្ធនេះនិមន្តរាប់ឲ្យទៅរាប់ឯង1 2 3 4 5 6 7 8 9 10រាប់គ្រប់ហើយនោះ8និង2ទៅបរដូចតែគ្នាចង់ដឹងថា10នឹងមានឈ្មោះអីខ្លះសូមរាប់ហើយ1នឹងឈ្មោះអី2ឈ្មោះអីសូមវិសាចនី1លោកហៅថាសុហទាមេដាបៃតាជាមនុស្សចិត្តល្អបើកទ្វារឲ្យកូនចូលមកចាប់បដិសន្ធិទោះកូនមកពីឋានព្រំមកពីឋានទេវតាឬមកពីឋានប្រែតមិនដឹងទេចិត្តតែឲ្យចូលមកកើតទេណាញោមចិត្តល្អឲ្យគេជ្រកនិងសុហទាជាស្ត្រីឬជាបុរសដែលមានចិត្តល្អឲ្យកូនចូលមកកើតបានហើយតែកើតហើយស្រឡាញ់ហួងហែងចាំរកទ្រព្យសម្បត្តិឲ្យបណ្ឌជាតិមុនកូនគេសោះហ្នឹងណាញោមណាឥឡូវហ្នឹងយកមកហួងហែងចាំឲ្យទ្រព្យសម្បត្តិទី2ឲ្យឈ្មោះថាតោហលិនីជាអ្នកចាញ់កចាញ់ទាំងឪពុកចាញ់ទាំងម្ដាយខ្លះលហិតលហៃបាយមិនឆ្ងាញ់នំមិនឆ្ងាញ់ទៅឆ្ងាញ់បំបែងពីងបំបែងក្អមអ្នកខ្លះទៅខ្វិតមកជូរ7ឯណាអញ្ចឹងទៅជួនកាលទៅត្រូវរបស់ហលរបស់ជូរប្រៃគេថាតំណោះទាស់ដល់បុតទៅគាត់សុខចិត្តអត់អញ្ចឹងទៅអញ្ចឹងភារៈគាត់ត្រូវធ្លាក់ទៅលើឪពុកឯងអើយកុំលើកកុំលីកុំសែងរបស់ធ្ងន់ទុកឲ្យខ្ញុំអ្នកលើកទុកឲ្យខ្ញុំអ្នកលោអ្នកសែងត្រូវឡើងបេះផ្លែឈើឬហក់លោតលីសែងរែកអីភារៈទៅលើឪពុកអញ្ចឹងម្ដាយអ្នកចាញ់កមួយវាចាញ់ទៅដល់ឪពុកនោះដែរទទួលភារៈនេះគេហៅថាតោហលនីរីឯទី3គេហៅថាជានេតីឬជាអ្នកយន្តតីជាអ្នកញ៉ាំងកូនឲ្យកើតឬហៅថាជាអ្នកបង្កើតកូនបានវាដូចឆ្លងទន្លេមានកពើឆ្លាមមកត្រីកាចសត្វកាចចឹងទៅបថុយជីវិតនឹងឧបសគ្គគ្រោះថ្នាក់អ្នកខ្លះឆ្លងផុតអ្នកខ្លះឆ្លងមិនផុតបានគេយកពាក្យអបសោតកូនហ្នឹងគេហៅថាឆ្លងទន្លេឯចំណែកខាងទី4ពេលដែលកើតឡើងហើយគេឲ្យឈ្មោះហៅថាមិនគេហៅជានេតីហើយជាអ្នកយន្តតីឯទី5គេឲ្យឈ្មោះហៅថាតោសេនតីគឺជាអ្នកដែលមានចិត្តល្អស្រឡាញ់លងកូន
mẹ bị đá mình che riêng nghe đợt về lâu nắng con vì dùng luôn mình xiêm còn che riêng thế đây là lâu vài chán vài năng hay từ con vặt dùng thế cái đó cho nó mình hiền from bay câu là mấy cái đó là lời hiền là từng ông cái đó cho nó mà mấy cái đó vậy nó bơm năm hiền pa hay là lời liêng con to đây và đôi chân này hơi hai tờ sờ lá nhà nát con to su cướp bạc giang từng ông pe vô pe bật lục cặp bông ở đây lúa con bánh bạch lang mong ngớp lang liêng ở từng ông kia nó ngay to su lùm bạc ai ti bầm mùi kia ao mua hai thá bao sen tay เปรียบโดยอย่างปกมาได้ชีโกนชนวนปังเรือระบบโกนจังจากปีปีนังเตยปองสมาให้สมามวยเมรปีให้ได้ยมคือทานนาโรซินจำชีวิตครูนาดำใบกึศปีเรื่องโกนเสียแปะหอบจบเบอร์โกนมวยมันแต่ไอ้เมามวยเตียดได้ประตอหอกเนี่ยแกละเหมาะสำรองบานมวยบานลอยมาเรียนมั่มเห็นเป็นไอ้หอบเตียดก็แค่รีทำตุกดำใบโกนคลาเตยปฏิมวยปฏิปีคลาเตยกระดาษสมดจุลไซปตอยสูสอบแบบยางโกนคลามันกิดปีไม้เนยฮอตทองที่กิดแต่ปีบานเลยติงตัวโจละหางตุ่มนึกตัวหยาละบ่ตุ่มนึกประกวดเกยกิท่าไอ้ลอยปนตามปัดไม้จงทะเลอันดาแต่ละซาโกนตั้งปีเนยขนมตีระโหดประสบมาหอยเนื้อแต่ไทยละซาตึงยุบตึงไงมันแจกกระลับเลือกกระลับมันแจกช่อเลือกช่อมันแจกงุดตึกมันแจกเลี้ยเขาเอาโรคดอกประสาระบบโกนไอติดดอกเลือกเอาชมูหาธาเมียนตุโดยเปรี้ยดอลแต่จำเมียนดาไปดาบานบนโดยถวยชิมวยเปรี้ยได้จังเป็นเนียมตั้งดอกมวยหาธาโสหะตีในใจจินเนี่ยประกาศโกนตีบุญหาธาจินเนี่ยย้อนไตจินเนี่ยยางโกนในกาตีปรำหาธาเตาเซนไตจินเนี่ยลมโกนตีประมวยหาธาเปาเซนไตคือจีเนโรซีจินจำโกนตีปมเปลหาถับปปเตวีจิติปดาระบบโกนตีปรำใบหาถับปเปียจ้าคือจีครูดาวระบบโกนตีปรำบุญหาถับจีเปรียปรมจีปรปรมระบบโกนตีดอกหาถับจีเปรียระบบโกนถือบอลจีมวยเมียดาไปดาบานบอลสมาจีมวยเปรียฉลอยปะเนสเลปนังมันดังจีตรึมันดังจีข้อเบอร์ตรึก็นิมนต์ยอจ่อเบอร์ข้อก็สมลบเจงไก่ลังวิ่งสลัดเลือนเนี่ยสู้สมชีพสาธุอปกุลนะตามดังมดดื่มตอนเมียนโกนทีไม่ลืมไปทางดาวไม่พักออกตอนเมียนโกนทีก็คนไทยดังเก็บกอลโฮให้จำโกนกับนกร้องโกนคือการเงยฟัดออกมาอย่างนายโดยเนี่ยเบียดบัดอีสาวพลับพลังกันจังไงเนียนยมเมื่อแต่โดยเนียนยมโดยไม่นะถ้าโดยเนียนยมถ้าโดยได้จังอปกุลนะเรียบร้อยปีเรื่องเมียดาหนังใบดาเปิดจะปีรัวให้ต่อเปิดจะจำตรึงยังบานหมอกของไงนี้ดอยซาเดนะดอยซาเมียดาหนังใบดาบ่อดเมียนโลกตั้งปีเดือนเมียนเยิงเดือดให้บ่มันเมียนการเลี้ยงบังของการตุ่มนกปมรำถึงจำไปใบไทยดาซายังอ่อยยังเรียนโซเตสู้แต่ยังเมียนของไงนี้ได้รอดลอยกะเมียนประตรอบสมบัติแต่ยังเมียนของไงนี้เชื่อจมในพวกไม้ยังได้รอดเนี่ยคลาโกนติดมุ้ยเนี่ยคลาโกนจางเชียงดอกสมชีพมันโกนเนี่ยโยมเรื่องกลูนนี่ยมกันนะดักง่ายโกนนั่นไงแต่บริษัทรับรู้มองเป็นโกนเมียนประมาณมันรู้ว่าถึงอ้อนสตัดโกนไหมคนมาแจ้งทักยมกันนะขมิ้นโกนยมกันนะก็ทักหล่นไอขมิ้นโกนนั่งviệcสอดไงviệcขมิ้นโกนปากกาปัญตามปัตตึงเมียนโกนยมปะปุ่มขมิ้นนี่เป็นโกนที่ให้ลูกมากันโนcái hai lúc pa mà còn nó rất là côn và anh bên máy đây bên là côn này rồi con này nị gì bị côn nâng về miền tràn miền buôn của miền pram của miền bên này dây đòi clay tới biệt thạc côn miền buôn của miền bay của miền pi của miền xong chưa côn miền bay miền buôn miền pi choปีนั่นไอ้เก๋ปีนั่นคนตัดติญูดังคนไม้มาประเภทให้คนมันดังคนไม้นั่งมาประเภทหรือก็คนบัดดังนั่งมาประเภทคนเปลี่ยนนั่งมาประเภทหรือก็คนใส่นั่งมาประเภทคนปลอกนั่งมาประเภทสมชีพสาธุ
cho côn bảy កូន3កូនប្រុសមកភេទកូនស្រីមកប្រភេទហើយនឹងកូនខ្ទួយមកប្រភេទសូមជួយ ចេះតែមានចេះតែរត់នឹកឃើញហើយចុះតាមប្រពុតបងសម្ដែងថា3ថាមិនខ្លះ វគ្គជាតិតបត់កូនអនបំផុតគ្មានដឹងគុណម៉ែឪទេត្រៀមតែខ្លួនត្រឡប់ទៅសត្វដេរិឆានវិញអនុជាតិតបត់បកែតាមម៉ែតាមឪម៉ែតកែកូនតកែឪនឹងតខៅកូនអ្នកជំនួយឪនឹងអ្នកពាណិជ្ជកម្មកូននឹងសេដ្ឋីទៅហ្មងឪនឹងអុកញ៉ាកូននឹងឯកឧត្តមអុកញ៉ាដែរត្រជាក់កូនដែលកើតពីខ្លួនយើងកូនទី2គឺខេត្តត្រជាក់យើងជាមេដឹកនាំនៅក្នុងខេត្តតំបន់ណាមួយអ្នកដទៃជាកូនចៅយើងដូចមេភូមិអញ្ចឹងទៅមេស្រុកអញ្ចឹងទៅយើងកូនចៅរបស់មេស្រុកហ្នឹងហើយនេះកូននៅក្នុងខេត្តនៅក្នុងការគ្រប់គ្រងរបស់យើងដូចមេចៅកូនចៅអញ្ចឹងដែរហើយចំណែកកូនទី3គេហៅថាតិនកៈកូនសុំគេមកចិញ្ចឹមទៅសុំពីមន្ទីរពេទ្យទៅសុំមីណាយនៃអញ្ចឹងទៅឬហៅថាកូនធរកូនអីចឹងទៅកូនឧបថៈទៅឯចំណែកទី4គេហៅថាអន្តេវេសកៈគឺកូនសិស្សដែលយើងបានបង្ហាត់បង្រៀនទៅស្រឡាញ់រាប់អានទុកដូចជាកូនដែរនេះកូនមាន4ណាអង្គម្ចាស់ដែលសាងភ្នោះបួសរាល់ជាតិមិនសឹកដល់ចម្រើនសូមនិមន្តជ្រាប សាធុអរប្រគុណកូនបណ្ឌិតកូនពីលកូនមាន4កូនមាន3រៀបរាប់មកច្រើនចង់ដឹងបន្តិចអនុទេរៈរៀបរាប់មកមិញហ្នឹងឆ្ងល់ពាក្យថាកូនពីលសម្គាល់ថាពីលហ្នឹងសម្គាល់ត្រង់ណាទៅដែលអាចដឹងថាកូននឹងពីល កាត់ប្រយោជន៍2ទី1គឺធ្វើឲ្យប្រយោជន៍ខ្លួនឯងសាបសូន្យទី2ធ្វើឲ្យប្រយោជន៍អ្នកដទៃប្រយោជន៍សង្គមជាតិនឹងឲ្យលាយសាបសូន្យប៉ះពាល់អ្នកណាកាត់ឲ្យខូចប្រយោជន៍2នឹងបកុលពីលហើយឬក៏ថាធ្វើឲ្យខូចអប្រយោជន៍បច្ចុប្បន្នផងប្រយោជន៍លោកខាងមុខផងក៏កូនពីលប្រគុណជាអង្គម្ចាស់អត់មានធរល្អទេធររបស់គេមាន4លបែងពីលាភ្នាល់គ្នាដើរលេងហួសពេលវេលាសែតគប់បាប្រមិតខ្ជិលជាអូសលបែងស្រីលបែងស្រាលបែងបាយមុខទៅតែខាងនងឯងហ្នឹងហើយកូនពីលអត់មានសង្ឃឹមថាធ្វើបន់ឲ្យម៉ែចេះទេសុំតែម៉ែនឹងទុកខោប៉ៅអាវកុំប្រហែសពេកលូកបានតែមកក្តាប់ទៅមកអាទិត្យអីនោះបានមកវិញសុំនិមន្តជ្រាប ចុះកូនពីលហ្នឹងកាត់ប្រយោជន៍បច្ចុប្បន្នហ្នឹងកាត់មិនខ្លះទៅមើលសូមអនុថៃវិសាជនី ព្រោះមិនគិតខំរៀនសូត្រមិនគិតខំរកស៊ីមិនគិតខំធ្វើការមិនគិតចិញ្ចឹមម៉ែមិនគិតចិញ្ចឹមឪទេទៅដើរលេងឲ្យខាតទៅមកលោះហើយទៅដល់តែពេលបច្ចុប្បន្ននឹងយើងមិនប្រឹងអនាគតទេសញ្ញាបត្រក៏គ្មានសញ្ញាឃើញក៏គ្មានចំណេះចេះដឹងអីក៏គ្មានទីបំផុតគេឡើងអុកញ៉ាគេឡើងបណ្ឌិតគេឡើងអាយដាមលន់ឯងដើររំតាមខ្នល់សក់គ្រឿងមើងអីទៅជើងកាលទៅគ្រឿងញៀនគ្រឿងញ៉ាំអីខូចទៅអញ្ចឹងទៅអានឹងហើយវាកាត់ទាំងប្រយោជន៍បច្ចុប្បន្នដែលត្រូវទទួលផលឥឡូវហ្នឹងក៏អត់បានអនាគតទៅក៏រកទីពឹងប្រទេសជាតិអីក៏អត់បានដែរបើពឹងតែខ្លួនឯងបានផងដើរច្រៀងទៅតាមផ្លូវស្ទាក់តឡានគេនឹងសក់មិនដែលទាំងសិតផងសូមនិមន្តជ្រាប សាធុអរប្រគុណណាស់ច្បាស់ណាស់ញាតិញោមណាខ្ញុំកណាលីសូតពីលហ្នឹងធ្លាប់គេហៅគោពីលឆ្កែពីលហើយវាមានចាងដុំអានេះគេហៅពីលហើយដល់តែមនុស្សពីលវិញគេសម្គាល់ទៅលើលក្ខណៈជាការកាត់ប្រយោជន៍របស់ខ្លួនឯងកាត់ប្រយោជន៍អ្នកដទៃកាត់ប្រយោជន៍បច្ចុប្បន្នកាត់ប្រយោជន៍លោកខាងមុខអាហ្នឹងគេហៅថាពីលអរប្រគុណអនុធិរៈដែលរៀបរាប់តាក់ទងនៅក្នុងកូនចៅប្រុសស្រីដែលញាតិញោមពុទ្ធបរិស័ទបានស្ដាប់បំបាញ់មិញនេះឲ្យលើយើងបែរមកវិញបនចម្រើនបជនដែលញាតិញោមពុទ្ធបរិស័ទបានរៀបចំចាត់ចែងប្រពធ្វើជូនចំពោះលោកឪពុកមិនចឹងឯងញោមអាយុប៉ុន្មានហើយ89ហើយខ្វះតែ190សម្បើមកញាតិញោមណាបានច្រើនអាយុបានច្រើនកូនចៅគោរពបូជាប្រតិបត្តិជាមួយបានយូរអញ្ចឹងដើម្បីឲ្យបានអាយុវែងដូចជាញោមនឹងតែគេធ្វើមិនទៅអនុថែសូមវិសាជនី ញោមអាយុ89ហើយបងអាត្មាទៀតបងច្រើនខ្វះតែ1 9 អាត្មាអីហ្នឹងក៏អ្នកអាយុវែងដែរញោមជំនាន់ក្រោយមានតែអាត្មាអីហ្នឹងអាយុវែងអានេះតាមអាត្មាស្មានទៅទេព្រោះអាត្មាស្មានទៅយ៉ាងហោចបើមិនបាច់ប្រៀបទៅអ្នកដទៃទេប្រៀបធម្មកថា2អង្គហ្នឹងមានតែអាត្មាអាយុវែងជាងគេនោះអានេះវាតាមស្មានទេណាញោម
ហើយប្រគុណម្ចាស់ថាធ្វើឲ្យម៉េចឲ្យបានអាយុវែងអញ្ចឹងគុណជាអង្គម្ចាស់កណាផ្លេចប្រាប់មិញស្រុកដែលគុណហៅគោពីលអញ្ចឹងខុសហើយគេមិនហៅគោពីលទេអាគោមានចាងហ្នឹងគេហៅគោពពីលហៅខុសរបស់គេហ្នឹងពពីលអាហ្នឹងវាប្រព្រឹត្តប្រព្រោះប្រគុណជាអង្គម្ចាស់សួរថាធ្វើម៉េចដើម្បីឲ្យបានអាយុវែងធ្វើកុំឲ្យឆាប់ស្លាប់ទៅអាយុវែងហើយសូមជ្រាបធ្វើកុំឲ្យឆាប់ស្លាប់ឆ្ងល់ទៀតឆ្ងល់អាធ្វើយ៉ាងម៉េចកុំឲ្យឆាប់ស្លាប់មើលអនុថែអ្នកដែលឆាប់ស្លាប់នឹងមូលហេតុមកពីអីវាមានហេតុច្រើនដែលនាំឲ្យស្លាប់ហើយក៏មានវិធីច្រើនដែលកុំឲ្យឆាប់ស្លាប់ណែអាភេសជ្ជៈច្រើនពេកហ្នឹងក៏ឆាប់ស្លាប់ដែរមនុស្សអាត្មាស្គាល់អស់មកកណោហើយញោមសិតតែលុយកាពះលុយពវៀនតែឡចុងក្រោយអាត្មាទៅបាំងស្គលទៅសូត្រធម៌ឲ្យថាហ្នឹងហើយឯងប្រាប់ថាកុំចេះលោកកុំចេះស្រាញ់គេប្រសក់គេសបាយស្រាញ់គេឥឡូវអាយុខ្លីឯឡន់អាលុយកាពះអាលុយពវៀនអញ្ចឹងអាភេសជ្ជៈច្រើនពេកហ្នឹងក៏វាខូចកាពះអាលុយពវៀនហើយអាដើរលេងបោះម៉ូតូសបាយជ្រុលពេកហ្នឹងក៏ម៉ាំងប្រៅក៏អស់ច្រើនអ្នកឲ្យដែរណាញោមគេណាហើយអាចំណីឆ្ងាញ់ពេកចូលអាហារទំនើបហ្នឹងស្អីគេហៅឡើងកូរ៉េស្តូរ៉ុលកាឡូរីស្អីគេណាលើសឈាមលើសខ្លាញ់លើសស្ករលើសអីដូចអង្គខ្លះមានលើសចង់ដែរលើសឈាមទៅស្អីណាលើសទឹកនោមផ្អែមមិនគេណោអូចមកកណោបើដូច្នេះអាចំណីអាហារហ្នឹងក៏វានាំឲ្យអាយុខ្លីអញ្ចឹងវាមានហេតុច្រើនអញ្ចឹងដើម្បីឲ្យមានអាយុវែងហ្នឹងគឺថាត្រូវតែប្រយ័ត្នគ្រប់ជ្រុងជ្រោយគ្រប់បែបយ៉ាងប្រគុណម្ចាស់តែវាច្រើនតែគ្រោះថ្នាក់អាពេលយប់ហ្នឹងគេឆ្លោះគ្នាវាយគ្នាច្រើនតែអាពេលយប់ហ្នឹងទៅទៀតអញ្ចឹងឲ្យថាទី1តលតែស្ដាប់ពាក្យព្រានបដៅម៉ែឪស្ដាប់ពាក្យគ្រូអាចារ្យស្ដាប់ទាំងលោកទេសនាស្ដាប់ទាំងក្រសួងសុខាភិបាលស្ដាប់ទាំងក្បួនពេទ្យឥឡូវហើយណាញោមបើដូច្នេះហើយស្ដាប់ទាំងអស់ឧបមាគេថាឡើងកម្ដៅគេថាអូចាក់ណែវាក់សាំងឲ្យវាក់សាំងគេទៅអូពាក់ម៉ាស់គេទៅណាញោមណាហើយគេថាបើសបឹងកុំបើកបបើបើកបកុំបើកបុកបើកយឺតបើកបានយូរធ្វើតាមគេទៅអាយុវែងហើយកូនអើយគ្រាប់មិនទាន់ផ្ទុះកុំលេងវាផ្ទុះកូនអើយណែសត្វសាហាយកុំទៅបៀតបៀនវាកុំទៅអីខ្ញុំប្រកែខ្ញុំលេងអាក្របនឹងមិនចេះបញ្ហាទេអូអាហាយទឹកក៏ខ្ញុំប្រកែអាបហោះម៉ូតូក៏ប្រកែចុះប្រកែឡើងជ្រុលទៅកោតតិចម៉ាំងប្រើហើយខ្ញុំណាមករបលដាស់លោកបាំងស្គរដល់ទាំងយប់ទៅញយបើដូច្នេះហើយបានថាប្រមាទតោមមជ្ឈនោបទាំងណាមានសេចក្តីប្រមាទនៅក្នុងឯងកំពុងឈានជើងទៅកាន់សេចក្តីស្លាប់រួចបើណាចេះគោរពអាទាំងអស់គោរពតាំងពីកន្លែងគេមានសក្ការៈបូជាមានព្រះមានកន្លែងគេគោរពយើងទៅគោរពទៅពួកទេវតានៅក្នុងឃើញជួយថែអាសាការពារយាយពីដើមចូលព្រៃចូលភ្នំអីរៀបតែបត់ដៃបត់ជើងហ្នឹងក៏សុំទឹកសុំដីបត់ដៃបត់ជើងបន្តិចបន្តួចលោកអើយរៀបហូបអីក៏ដាក់ថ្វាយបន្តិចបន្តួចឲ្យជួយថែអាសាលោកអើយអញ្ចឹងទៅពួកទេវតានៅព្រៃហ្នឹងឃើញក៏ជួយថែអាសាចេះតែសុខសប្បាយហើយដល់តែអ្នកខ្លះមិនគោរពមិនអីអាកន្លែងគេបប្រតិបត្តិគេដោះឆាត់គេដោះមួកឯងទៅធាក់ព្រះទៅជន់ព្រះមានអ្នកខ្លះទៅហូបកន្លែងព្រះវាយព្រះខ្លែមទៀតតែខ្ញុំមានអីចេញតែពីនងមកម៉ាំងប្រៅលេងមេក្រូបនបន្តពី3ក៏មានដែរអញ្ចឹងមិនថាបុរាណគេហៅទេវតាប្រាមុខខ្ញុំមើលហ្នឹងតែខ្វះការគោរពទេវតាលែងថែអាសាសត្វសាហាយខំបៀតបៀនគ្រោះថ្នាក់អីគេអត់ជួយទេអញ្ចឹងន័យទី1គឺគោរពប្រគុណម្ចាស់ន័យទី2គឺបដិបត្តិនឹងឯង1គឺបដិបត្តិទៅតាមធម៌ដែលព្រះពុទ្ធសម្ដែងថាមាន5ទាំងខ្លួនយើងក្តីទាំងមេត្តាបិតាក្តីសបាយការីធ្វើខ្លួនឲ្យសបាយញោមគេថាឈើបៀមទឹកវាឆាប់ពុកមនុស្សបៀមទុកឆាប់ស្លាប់ចំណាស់ប៉ុណ្ណឹងចង់ឲ្យឆាប់ស្លាប់ធ្វើឲ្យគាត់យំព្រឹកល្ងាចមិនទៅយូរទេញោមតែពី3ថ្ងៃប្រងទៅបើអញ្ចឹងឲ្យធ្វើឲ្យគាត់សប្បាយឲ្យច្រើនទៅកើនអាយុសំបីអាញស្តាញបៃតាទ្រឹស្ដីបរមណូនៃពិភពលោកនោះគាត់ថាដើម្បីឲ្យជីវិតមានន័យខំប្រឹងរស់ស៊ីខ្លះធ្វើការខ្លះដើរលេងខ្លះកំសាន្តខ្លះសប្បាយខ្លះធ្វើបន់ទានខ្លះចឹងដែរសំបីតែ Steve Jobs ម្ចាស់ផលិត iPhone iPad អីនេះក៏គាត់ថាដែរកុំព្យូទ័រ MacBook អី Apple អីហ្នឹងក៏គាត់ថាដែរគាត់ថាដើម្បីឲ្យជីវិតមានន័យសំបីគាត់ដែលគេថាគាត់នឹងជាអ្នកមានឈ្នះលើមុខចំនួនសល់លុយរាប់លានប៉ុន្តែនៅតែប្រហែលម៉ោងទៀតគាត់នឹងស្លាប់ចោលលុយនឹងដែរអញ្ចឹងដើម្បីឲ្យជីវិតមានន័យក្រៅពីរស់ស៊ីធ្វើការបានហើយគិតគូររឿងគ្រួសារគិតគូររឿងបុណ្យកុសលគិតឲ្យខ្លួនសប្បាយកសាងជារបស់សម្រាប់មនុស្សជាតិផងទើបឲ្យខ្លួនយើងសប្បាយអញ្ចឹងន័យទី1ឲ្យសប្បាយផងញោមកុំកើតទុកពេកណាញោមណាអ្នកខ្លះប្រឹងអូយប្រឹងគ្មានតាន់បានរស់ស៊ីបានដើរលេងសប្បាយអីផងស្រាប់តែស្លាប់ចោលទ្រព្យទៅអានឹងគេប្រៀបធៀបដូចសំណក់
việc ọt bài việc pom bàn chặng mối khai kỳ tận đám cứ tập pom rút ở ngay khai kỳ tận đám prang rút vô từ ngay đâm bay vô từ si vô ngay toàn bàn si phong rút khlang pích đuôi ngọc đá là chẳng bàn mà lúc khlang prang ọt toàn bàn đá lên nhầm đông phong slap bạt đó nhiều mối cả mà chuyện toàn son cô vót không từ bên nào thì trong sờ bài phải mấy đạm mô tô và họ năng kia lên ấy vô đúng không nhớ mưa từ chỉ băm đang ana phèn đang ana sre đấy chọn lắng trôi từ một prong bạt đấy nhá bởi chẳng bán lục thá tục cắt nông ca sờ bài ấy bây giờ bài trong tờ liên chỉ môi mình cái trẹ nhẹ cái trẹ rom đây đần tray sờ mày mày nhọt mưa từ mà sân phóng như mới từ trẹ đây chỉ nè kia đấy từ bị bay bót trẹ ăn đá bởi chẳng hay ban cái tha sờ bài vì mình bài pan sờ bài tam mình sờ bài tam cha sờ bài mình sờ bài thùng bát sờ bài cha sờ bài phơi bón sờ bài mình sờ bài xoa giá sờ bài cha sờ bài sờ đạp thò này nhau ná chẳng trong ai mai ơi sờ bài chỉ là năng hay mình là nòm quạt từ vót nòm quạt từ bom tới quạt sờ bài thôi hỏi từ bữa tiên quạt vô từ lót disco ấy na cần trầm mình na mình sờ bàiประมาณนั้นนะnhau ná từ bỏ mô tô quạt sờ bài đây mà đôi này hỏi tục cắt cả sờ bài ai thọ tì bayแต่เรื่องตะโพชิประยัดชิมในยาหาโบราณก็ท่าเบอร์สลันคล้วนสงวนจำไหนเบอร์สลันพระได้ย่อยเจตนอมจัดอาธรรมะอาสลันคล้วนสงวนจำไหนเบาสลายบาดคลาอาสลันพระได้ย่อยเจตนอมจัดอาธรรมะก็มันดังได้ปลุกอาธรรมะดาวเมียนพระได้ยิ่งตรองออกปีปัวปีปงนะโยมดาวเมียนพระได้ที่มาครอบเท่ต่างปีกาวม้อเดี๋ยวนักเป็นนะในขังเนาะเมียนเล่นดังด้วยคนจะเสียสปอตโดยโยมได้ความดาวเมียนพระได้เลยบ่ายจังสลายครูในสงวนจำในนั่งกิทาประหยัดอาจำในคลาสเป็ดที่เอาต้อมเป็นหลอดจิงืออาจำในคลาสนั่งวิเมียนจีดมุ้ยปากปอนนอนสกปรกยังวิโคตรเปียวิโคตรไอ้อุปมาโดยฝ่ายเปย์ไอ้จังนะเนาะเลือกจีดคลันเลือกจีดสกอร์เลือกจีดไอ้สดไงเพิ่งกระทรวงสภาปีบาลcáiดักเสธาติดคลันติดบาลติดสกอร์เลยนะที่ประกาศกรุ๊ปกันเลยอันนู้นอ่ะช่วงการจำในดักคลาสตื้อเคยออกทำไมในพ้องใจสัตว์มาดมไอ้สัตว์มาดมใจสัตว์มาดมไอ้สัตว์มาดมวิจารณ์มีแต่ปังบอลปังกระซ้อนที่อ่อยกอดนั่งไทยราษาสัลมนุษย์ได้เมียนสัลหนึ่งล้วนตีตาปกรุกอ่ะมนุษย์ขโมยปรีมันเบียนกอดเท่หนึ่งตกกอดไทยราษาก็รั่วต่อตื่นตีปันนั้นเป็นมนุษย์จะให้อดเมียนสัลเตจรานแต่อดรูปบานอยู่ได้นะยามนะโดยเฉพาะให้บ้านลูกทับทอตีปรำปรุงมาจาไรจินเนี่ยราษาสัลจินเนี่ยเมียนพอเมียนบอลหนึ่งคล้วนขยมกันน่าจะตะปัดเป่าตั้งไปหายจีเวนเป็นปคนมาจากจับจันคลาโปรปคนมาจากไปหาจีนักท่านลูกนั้นต้องเอาไอ้ยี่พังนั้นไม่ยังส่วนมาสนุนต้องกระตือเราได้อันจับกบาลมิโครปงจ่องยี่ได้นั่งโปรไม่ไอ้ยี่คลาอะไรปคนมาจากกระปงตันนั่งสมประเคนเปรียแต่วันนี้สมเมียนเทระได้กาจอกสมในมุนจีสาธุมันเล่นไอ้ก็มันคว้าเรามวมปีรัวกูจะตีจีนคลาจะทำมาสบายของการสนับทั่วปีโปรไอเลิกลานตามพระพุทธศาสนาดำใบเอาเงียบยมสนับให้ปิจารณาเพื่อการปฏิบัติตามหนึ่งบานอายุเวงโดยซาแต่การปฏิบัติทั่วให้โดยตามพระพุทธปองสมัยธรรมนุษย์ได้บานอายุเวงโดยซาแต่ปีดาวเมาเกมันสำหรับซาบานจีนละมอยบานอายุเวงไอ้เนี่ยได้สำหรับสัตว์อายุใครมันบานเวงประมาณนี่อายุมมแต่เวงบาดจุนก้ามตอนบานเคยเป็นลือทั้งไงเพราะแต่เวงบาดโดยสายอักสลักกัมได้บานก่อสร้างเปลี่ยนไตตะเจียดเมาโดยจิตโยมไปผมบุญโจรกายสายอะไรไว้โดยสายบนในการเริ่มปีกามันสำหรับสัตว์ยังไงบ้านเจียวยุบเวงดอกปนนั้นนะเมื่อตามายุบใครออกให้นะโยมในนี่ในแต่บอลนี่นะยุบบอลนี่นะยุบบอลได้บานไปผมบุญนะบอกกองแต่บอลนั้นไต่บาตั้งปี7 5 7 6มวยเลยไต่บาตาให้ไต่ดอลละไปผมบุญนี่โดยสายยุบบอลเวียนตอนอ้อติดถั่วเวงบานระหดบอกดอลเป็นนี่อนุไทยสมัยเรียบร้อยมาปีรัวเตะโตในขนมเก๊กปะในบ้านน้ำอ้อยบ้านอายุเวงเมียนตังปีกากุรบกาปอดในปะในบ้านกาทั่วบ้านอายุเวงตามใบเพ้นประพุทธศาสนาให้ตามบุญโลบวิจิตรบังเด็ดในโลกดักนำเอาเยิงเฟอร์ตักบ้านอายุเวงให้เยิงกุรบปฏิบัติตามหนึ่งบ้านเวงไง
ហើយបើយើងខ្ជិលមិនគោរពមិនធ្វើតាមអាយុយើងក៏មិនវែងដែរជាពិសេសពុទ្ធជាម្ចាស់ព្រះអង្គសម្ដែងកិច្ច5យ៉ាងអនុថែលើកពីខាងដើមហ្នឹងណាព្រះអង្គធានាបានអ្នកណាបដិបត្តិ5យ៉ាងនឹងបានព្រះអង្គធានាតែបានអាយុវែងចុះបើយើងបដិបត្តិអត់បាននោះតាមពុទ្ធឯណាហ៊ានធានាគឺតតែយើងបដិបត្តិ5យ៉ាងនឹងបានអានឹងបានអាយុវែងទៅបានព្រះអង្គធានាថាវែងឲ្យតែបដិបត្តិបានគ្រប់គ្នាអញ្ចឹងញាតិញោមណាហ្នឹងហើយឥឡូវអនុថែខ្ញុំកណាឆ្ងល់តទៅទៀតមិនឲ្យរួចខ្លួនទេឃើញថាបាច់ប៉ោចខ្ញុំកណាអត់ចំណែនទេកាន់ក្បាលមេក្រូហ្នឹងកាន់បំរុងថានឹងត្រៀមសំណួរសួរតទៅទៀតទេត្បិតអីបើខ្ញុំកណាដាក់ប៉ោចដែរទៅវាមិនព្រោះហើយដល់តែអនុថែដាក់ប៉ោចស្រាប់តែញាតិញោមទទួលយកបានសើកាក់វាចឹងតែខ្ញុំកណាចិត្តតែចង់អនុថែហ្នឹងលើកជាបន្តទៅទៀតក្នុងបញ្ហាធัวអាដើម្បីបានញាតិញោមស្ដាប់ជាទីជ្រះថ្លារីករាយនៃចិត្តអញ្ចឹងឆ្ងល់តទៅទៀតហើយអនុថែមិនតាន់រួចខ្លួនទេណាមិនតាន់ដល់អស់ម៉ោងទេនៅម៉ោងឡើយទេឆ្ងល់តាកតូននឹងកម្មវិធីបន់ខួបគម្រប់6ឆ្នាំជាកម្មវិធីបន់អ្វីដែរទៅអនុថែសូមវិសាចនីកម្មវិធីបន់ខួបគម្រប់6ឆ្នាំគឺជាបន់ខួបគម្រប់6ឆ្នាំនឹងហើយសូមនិមន្តជ្រាបខួប6ឆ្នាំគឺជាខួប6ឆ្នាំហ្នឹងហើយដឹងហើយដឹងតែខួប6ឆ្នាំហ្នឹងវាគ្រាន់តែគេដាក់ទៅតាមកាលកំណត់របស់ញោមឧបាសិកាដែលបានធ្វើកាលកិរិយាទៅនេះឧបាសិកាគឹមហៀងឡាងដែលបានធ្វើមរណកាលទៅរយៈកាល6ឆ្នាំអស្ចារ្យក្រៅឧបាសិកាឃីវម៉ៅហ្នឹងហើយឧបាសិកាឃីវម៉ៅដែលបានធ្វើមរណកាលទៅ6ឆ្នាំហ្នឹងជាទីតាំងដើម្បីកើតបន់ហ្នឹងណាជាការកើតបន់ហ្នឹងដល់តែពេលគេធ្វើវិញតែគេធ្វើរបៀបយ៉ាងម៉េចទៅដើម្បីឲ្យបានជាប្រយោជន៍សម្រាប់អ្នកដែលបានស្លាប់ទៅសូមអនុថែវិសាចនីហើយបន់គេធ្វើបន់ខួបគម្រប់6ឆ្នាំលោកសួរថាជាបន់អីឥឡូវឆ្លើយថាបន់កឋិនក៏វាមិនត្រូវបន់ភ្ជុំបិណ្ឌក៏មិនត្រូវវាមានតែបន់6ឆ្នាំហ្នឹងប៉ុន្តែបន់ខួបគម្រប់6ឆ្នាំហ្នឹងក្នុងភាសាបាលីគេហៅថាបន់តក្ខិណានុបទានតក្ខិណានុបទានហ្នឹងគឺកម្មវិធីផ្ញើសហុយហ្នឹងគឺបន់ឧទ្ទិសជូនទៅដល់អ្នកស្លាប់នោះណាញោមហើយ6ឆ្នាំហ្នឹងញោមយល់ហើយណាបើមិនយល់អាត្មាឧទាហរណ៍ឲ្យឧបមាថាដូចគុណអង្គហ្នឹងលោកសុគតទៅអញ្ចឹងទៅណាតែនេះមិនមែនតែគាត់ឧបមាដល់ពេលគ្រប់6ឆ្នាំគេធ្វើបន់ឧទ្ទិសប្រគេនលោកអានោះហើយគេហៅថាបន់ខួបគម្រប់6ឆ្នាំជាតក្ខិណានុបទានហើយតក្ខិណានុបទានហ្នឹងវាមានក្បួនគេធ្វើបើធ្វើត្រូវបានអ្នកស្លាប់នោះទទួលបានបើធ្វើខុសអ្នកស្លាប់នោះទទួលអត់បានទេប្រគុណជាអង្គម្ចាស់ដែលទេវតាថែរក្សាឲ្យសាងភ្នោះបួសរាល់ជាតិមិនសឹកដល់ចម្រើនហ្នឹងសូមនិមន្តជ្រាបខួប6ឆ្នាំអាហ្នឹងគឺជាទីតាំងជាអារម្មណ៍របស់កូនចៅអញ្ចឹងណាសរុបរួមមកជាអារម្មណ៍របស់អ្នកនៅរស់6ឆ្នាំហ្នឹងមក6ឆ្នាំមកយើងធ្វើបន់ឥឡូវនេះណាចាប់ដើមគិតគូរគ្នា6ឆ្នាំអ្នកម្ដាយហើយតែយើងគួរធ្វើឬក៏មិនគួរធ្វើអានេះគេគិតតែចាប់ដើម6ឆ្នាំហ្នឹងគេចាប់ដើមមុនដំបូងគឺកូនចៅភាសាគ្នាអញ្ចឹងជាទីតាំងជាអារម្មណ៍នៃការនឹករលឹករវាងអ្នករស់និងអ្នកស្លាប់ទៅគេណាមនុបទានអនុថែលើកឡើងនេះណាកិច្ចដែលត្រូវធ្វើជាតក្ខិណានុបទាននេះទេប៉ុន្តែ6ឆ្នាំគ្រាន់តែជាទីតាំងនៃការនឹករលឹកហើយចុះតក្ខិណានុបទានតែគេធ្វើដូចម្ដេចខ្លះទៅអនុថែសូមវិសាចនីធ្វើត្រូវបានធ្វើខុសអត់បាន
ធ្វើត្រូវប្រកបដោយអង្គ3គុណម្ចាស់សូមជ្រាប អូតេកេណានុបទានធ្វើត្រូវបានធ្វើមិនត្រូវមិនបានហើយធ្វើត្រូវប្រកបដោយអង្គ3ចុះអង្គ3នៃតេកេណានុបទាននឹងមានអ្វីខ្លះហើយគេធ្វើដូចមួយដេចខ្លះសូមវិសាចនា ទី1ម្ចាស់បុណ្យទាំងអស់គ្នាត្រូវចូលមកសមាទានសិលសូមឲ្យកាន់សិលមកយកមួយថ្ងៃនឹងសិនបើមិនបានមកយកមួយថ្ងៃទេសូមមកពេលវេប្រគេននឹងសមាទានសិល5ទាំងអស់គ្នាសិនហើយចូលប្រគេនផ្ទាល់ដៃនេះទី1គេហៅថាពោជនីយសម្បទាដល់ព្រមដល់បុគ្គលគួរបូជាជូនយាយជូនតាជូនអាចារ្យប្រគេនប្រសង់សង្ឃាមរិសុបតតេតាទី2ជូនឲ្យទាយិកាណាំងឧទ្ទិសសេនអ្នកស្គាល់ឈ្មោះដូនតាមេដាបិតាឈ្មោះអីខ្សឹកខ្សៀវហៅឈ្មោះគាត់ឲ្យគាត់មកទទួលទី3ពេលតាណាំងអនុមោទនាអ្នកពេលដែលអ្នកនងដឹងគេហៅហើយគេហៅឈ្មោះអញហើយគាត់មានសិទ្ធិទទួលបានគាត់អាចមកយកបានបើសិនជាគាត់មិនដឹងទេបានអាចារ្យគាត់ជួយសូត្រយ៉ាងកញ្ញអ៊ីមីនីយេទេវតាមានពាក្យថាទេវាគាត់ខ្វានិវេទយងជាដើមឲ្យទេវតានាំតំណែងទៅប្តឹងប្រាប់ដល់គាត់ទទួលបានដូចគ្នាបានមុននឹងវេគេឲ្យអញ្ជើញទេវតានិយាយអញ្ចឹងញោមធ្វើដំណើរតាមផ្លូវដែលប្រទេសរួងបនធំដែរអត់ញោមហើយប្រទេសដែលចូលហូបបាយដែរអត់មិនអញ្ចូលបើគេមិនហៅយើងផងអាហ្នឹងអញ្ចឹងដែរយើងធ្វើបនធ្វើរួងប៉ុណ្ណាក៏ដោយយើងមិនហៅរកគេអត់ហ៊ានមកទេណាញោមអញ្ចឹងតើយើងហៅឈ្មោះនេះមកទទួលមកតែប្រកាសថាអញមានឈ្មោះគេហៅដែរអាហ្នឹងដូចគេយកអំណោយមកចែកចឹងណាគេប្រកាសអំណោយហើយអំណោយនេះត្រូវបានអ្នកដែលត្រូវបានអំណោយឈ្មោះនេះមួយឈ្មោះនេះមួយឈ្មោះនេះមួយឈ្មោះលោកខាងនេះដល់ខាងនោះអត់មានទេខាងនេះគេថាអញមានឈ្មោះគេដែរសប្បាយរីករាយដល់ខាងនោះអត់មានគេធ្វើមុខកញ្ញើរៀងណាយ៉ាងណាមិញដូនតាយើងអញ្ចឹងដែរបើយើងហៅឲ្យចំឈ្មោះគាត់ដែលយើងចង់ជូនទៅគាត់ឈ្មោះអីខ្លះគាត់ដឹងថាគេហៅអញហើយគេធ្វើបននេះអញគាត់ត្រេកអរអានឹងទទួលបានហើយបើវគ្គឧទ្ទិសវគ្គប្រគេនហើយហៅមួយបាត់មួយហៅមួយបាត់មួយប្រសងនឹងអាចារ្យជួនកាលចេះតែគម្រប់តាមកម្មវិធីបុណ្យគេទៅហៅមួយមកបានបងបាត់ឲ្យប្អូនបានកូនបាត់ឲ្យម៉ែបានម៉ែបាត់ឲ្យកូនបានប្អូនបាត់បងអាបងទៅតាមអាប្អូនបាត់ឲ្យទាំងពីរទៅមកដល់ស្ដីឲ្យអាចារ្យហៅយកអាចារ្យឯងមកជំនួសមុខជំនួសមាត់ខ្ញុំនោះសិនឯកឧត្តមលោកជំទាវភ្ញៀវខ្ញុំអាឡៃទទួលភ្ញៀវខ្ញុំអាចារ្យឯងធ្វើជំនួសទៅបាទអញ្ជើញបាទមកខ្សឹបទៅដេកគុណហើយតាមើលទៅគេមិនសូវខ្វល់ខ្វាយរឿងបនទានប្រមាណគេទៅតែញ៉ាប់ភ្ញៀវគ្នាអានិចាពីវាមាត់ឆាន់អង្គទៅវត្តទៅវាគុណមានភេទជ្ជៈអីដែរណាសុំតែអត់ផងអាត្មាមកអង្គុយមកព្រឹកហើយគឺអត់ទាន់មានប្រគិនដែរអត់ដូចគ្នាកណាមកសូត្រធម៌តាំងពីព្រលឹមទៅមកកំប៉ុងគេមិនឲ្យឯងផងយំមិញឮគេថាគេកាច់100កំប៉ុងឯងអត់ទៅទេអត់ឲ្យឯងសោះបើអញ្ចឹងហើយមើលទៅគេមិនសូវយកចិត្តទុកដាក់ពីរឿងប៉ុននឹងប្រមាណនេះមកលោះហើយកុំឲ្យខកម៉ោងលោកអាចារ្យចេះតែគម្រប់កាច់ទៅបាទទៀនបាទអញ្ជើញបាទខ្សឹបលោកទៅដូចគាត់នោះសង្ខេបទៅឥឡូវគេមិនសូវយកចិត្តទុកដាក់អញ្ចឹងអាប៉ុនបែបហ្នឹងគេហៅថាឆ្ងាញ់តែមាត់អ្នកនៅរស់ទេអស់តលុយទេប៉ុន្តែអត់សូវបានដល់អ្នកស្លាប់ទេបើជ្រុលតែធ្វើហើយជ្រុលតែចំណាយលុយហើយចំណាយមួយថ្ងៃទៅហ្មងទៅចំណាយមួយព្រឹកទៅហ្មងទៅដើម្បីចូលមកវេចូលមកប្រគិនឲ្យបានផ្ទាល់ដៃទៅហើយចាំផុតពីហ្នឹងទៅលោកទៅវត្តអស់ហើយទៅជប់លៀងឯណាទៅនោះយកនោះធ្វើមិនទៅសំខាន់អាពេលហ្នឹងឲ្យបានមកសិនដើម្បីកុំឲ្យធ្វើបន់អស់លុយហើយអត់បានដល់ម៉ែឪវាមានណាញោមពំពិសាហើយធ្វើមុនគេធ្វើមកសន្ធឹកហើយក៏ស្រាប់តែប្រែតនៅទៅមកស្រែកយំទៀតទៅសួរព្រះថាព្រះអង្គសំឡេងអីមកយំហ្នឹងដូចខ្មោចលងពុទ្ធថាញាតិរបស់ព្រះអង្គអត់ចំណីអាហារគ្នាចង់ទៅកើតជាមនុស្សទេវតាចង់បានចំណីអាហារប៉ុន្តែអត់មានញាតិណាធ្វើបុណ្យឲ្យគ្នាដឹងថាព្រះអង្គជាញាតិគ្នាមករកឲ្យព្រះអង្គជួយព្រះអង្គធ្វើបុណ្យឲ្យផងទៅពំពិសាថាធ្វើមកកណ្ដោហើយមិនក៏មិនយកទៅបានពុទ្ធថាមហារាជធ្វើមែនប៉ុន្តែមហារាជអត់បានចូលប្រគេនអត់បានចូលឧទ្ទិសឲ្យគេម្ល៉េះឲ្យគេអត់ហ៊ានមានសិទ្ធិយកទេចឹងអត់ដែរបានពំពិសាយល់ត្រឡប់ទៅវិញចូលទៅធ្វើខ្លួនឯងប្រគេនខ្លួនឯងឧទ្ទិសខ្លួនឯងបានញាតិតំណឹងទទួលបានទៅកើតជាមនុស្សទេវតាឲ្យព្រោងព្រាតទៅព្រះអង្គក៏ផុតតាអនុមោទនាទៅរោបកតសោតដែលប្រសងយកមកសូត្រតាមទលសពថ្ងៃហ្នឹងមកមើលយកមើលឃើញដែរវាមានរឿងក្រៅពីនឹងទៀតអត់ពីពំពិសាទៅអាជាស្ត្រីឡើងសៅរាជស្រាប់តែមានមនុស្សចម្លែកមកបង្ហាញខ្លួនឲ្យឃើញនៅក្នុងវាំងអាជាត្រូវសួរថាណែលោកអ្នកប៊ូលោកអីទៅណា
thế nhóm mình mến chỉ nè buộc thì cho sấy nhóm nâng prẹt prẹt nâng sấy chỉ cầm nát phần lưng nơi lướt đây mới đài nhóm chỉ môn chỉ sẽ thầy nhóm slap cho trọp sầm bát nhóm mà cao chỉ prẹt nơi lướt đây mới nhóm ọt chấm này ha nhóm đào rô côn nhóm bởi cả na chụp côn nhóm kịch phơi bón ở nhóm nâng ban chấm này ha bò để phô nhóm nâng ai tranh rồi bị cầm nát đi pruh trọp sầm bát nhóm chỉ cho là sẽ thấy nơi lướt côn tầng ở chỗ rô côn nâng khơi hơi nơi rô ọt khơi thì côn cái đầu tẹt bát hay cái lên nơi nâng hơi lư tầm nâng tha cái tầm nâng sọc ăn tất cả vấn tẹt là cô ở trong lúc cái mai tiết nhóm từ từ rô côn tiết pruh trọp nhóm nơi lư côn tầng bởi nhóm mình từ cái mình đang tha na chui nhóm ban thế lục từ rô côn thôi rô khơi có đói mình khơi có đói từ lục từ lọc mà prap nhóm đòn tiết pruh nhóm trong đăng nhóm trong xua nhóm mình sầm nuôi tràn bắt sầm máu bị nâng tới prẹt nó đào lịch viên lịch trôi viên nhom đào từ rô côn mình khơi sót đào rô tam vót cái lô côn anh màu vót rô tam vót mình khơi đào rô tam ruộng bồn đào rô tam ruộng bồn du sắp tầm miền ruộng bồn môi thùng nè hỏi tiệt cái mấy xếp tầm mưa cho mưa lắc côn nhom ta côn nhom thơ bồn côn nhom miền tiệt thùng côn nhom miền nhiều rô bồn nè gì bị ôi prẹt đồn ta và man hai khi mà tao chạm từ tuần phao côn dương chào dương cái thơ bồn này miền ấy sắp tập nhiều cái hộp bài sẽ cái lang thực tiệt mà đong môi hà lính không mau nhập bục mà đại không mau đồn tang coi dùng ta đại ha mấy ban thì dùng cái thơ bồn áo vậy thì chụp liền ngành một tập kia kia nó đầu này hay cái miền ban châu về đá bằng school từ cơ sở lấy tê lấy cái từ hỏi dùng riêng propika cầm sót từ lót từ bên tầng buộc tê con cái đầu sa snap sen bát ta hơi nhiều mà cho cái thứ bón lấy cái chụp liền thế cái ngành một tập kia cái miền ban đầu từ ấy ở bục mà đai ấy mà mặt mà là hơi ở bục mà đai từ bên buộc tê bán từ bằng hai luôn đó là chuyện thật trời nó được nó bay đọ bị hà bằng muối đấy nhầm trên trời đất na miền prẹt anh thà côn khla mình thơ bón ao chẳng đại bờ chẳng sẽ đại năng điệp trong thơ bón ở từ ao tới prom tem ở từ ao ở tây tại việt tại chân việt thành ri bẩn ly để hiên này bô chia bẩn ly chỉ bên ấy sọc bạc giang thằng ở cho tuôn phao tới nhiệt từng lúc ruồi bị cầm nát prẹt từ cao chiều mình tê bắt đào ở pro print đào xa nè đào tây kịch vơ cho bờ rừng khăm côn khôn ấy tổ tê côn thơ bón o mà sừng thất ngành tầm một nè nở rú mỏi mày ở ở tuôn bàn so nhiều mới cái đây anh đang hỏi cái hai cái vừa kho chẳng hỏi bàn chi cái cầm oi khó cái tay niệm môn và xong mà tê sná dò chá mà nòm về đà bực côn mình chơi hợp tức chạm thà ta mà chá pi là chà về ra nhau ná hãy bữa chà về hãy ọt thà tam ta đá bạch về để nòm dữ chân kỳ về đó mà bây giờ mình chơi hợp tức bán cái ao dừng thà tam nâng ai anh nâng pi tẹt cái nan đục tiến ta pram nê ti được đọc nê ti bà năng thế ta hỏi bà năng tới nhôm phọt tới nhôm ọt phay thế bọn nâng bàn đào máy hơi nhôm từ chụp liền cái nào tới lên ai vậy sầm khăn pin nông sông thua xa bò để sọt sân tới bán đào miệt đà bảy đà này nhá nè tẹt cái nan nộp tiền là con mà chặt ai chừng này nhôm nơi ruộng riêng mình chỉ vật này khi chừng rang phải chun quátประกอบទៅដោយកម្ម3មួយគេនិមន្តប្រសងមកចម្រើនព្រះបរិត្តនេះឲ្យគាត់សមាទានសិលគាត់ខ្លាចជាកូនចៅព្រះខ្មោចព្រាយអមនុស្សដែលបៀតបៀនគាត់គេដូរចិត្តគេលែងបៀតបៀនហើយកាលពីគាត់រស់ស៊ីចិញ្ចឹមកូនមកអ្នកខ្លះរស់ស៊ីកេងកັບលឹកខងវាយបដកពូតកំប៉ុងកតោពលឹកភ្នែកជីងពូតគេកុហកគេមិនបាត់គេមកចាប់មកកាក់មកសេងលក់ដូរបង្រត់បង្រាស់សត្វភាពទាំងរស់ដុតភ្លើងឆេះព្រៃកាប់ដីដាច់សត្វបំបត្តិជីវិតសត្វដទៃយកលុយមកចិញ្ចឹមកូនក្រែងអាសត្វទាំងនោះវាតាមមកសងសត្វគំនុំគុំគួននេះឥឡូវឲ្យវាអនុមោទនាបុណ្យទៅម៉ែឲ្យយើងគាត់ចូលកាន់សិលហើយគាត់លែងធ្វើបាបទៀតហើយគេក៏អនុមោទនាបុណ្យគេទុកអាយុឲ្យគាត់រស់តទៀតនេះគេហៅថាអាយុវឌ្ឍនកិច្ចអាយុវឌ្ឍនកម្មនៅត្រង់និមន្តប្រសងមកចម្រើនព្រះបរិត្តមួយទៀតគេហៅថាជីវិតមហកិច្ចជីវិតមហកម្មនៅត្រង់កូនចៅជូនគ្រឿងបច្ច័យ4ទៅគាត់នឹងស្រោចទឹកជូនគាត់កូនចៅរស់ដោយសារបច្ច័យ4គាត់ឥឡូវយើងជូនគាត់ធ្លាប់ងូតទឹកដោះឲ្យយើងឥឡូវយើងងូតទឹកឲ្យគាត់វិញហើយសូមខមាទោសពាក្យតូចពាក្យធំមាត់តូចមាត់ធំកុំឲ្យជាប់កម្មពៀយើងព្រើគាត់អីយ៉ាងណាគាត់ក៏អត់ទោសឲ្យយើងកូនអើយម៉ែមិនឲ្យកូនមានកម្មមានពៀទេឲ្យកូនរស់ស៊ីមានបានសុខសប្បាយយើងរួចកម្មពៀណាយ៉ាងណាអ្នកខ្លះព្រើម៉ែព្រើឪមើលកូនមើលចៅមើលផ្ទះមើលសំបែងអីសពបែបយ៉ាងមកដូចនេះហើយបានគេឲ្យធ្វើជីវិតមហកិច្ចជីវិតមហកម្មជូនរបស់របរទៅគាត់នឹងសុំទោសគាត់ក៏អត់ទោសឲ្យយើងគាត់ក៏អាយុវែងយើងក៏អាយុវែងដូចគ្នាឯចំណែកទី3គេឲ្យឈ្មោះថាអនុប្រទានកិច្ចអនុប្រទានកម្មជីវិតយើងទាំងអស់គ្នារស់នៅដោយសារបុណ្យអញ្ចឹងយើងរួមគ្នាធ្វើបុណ្យនឹងបន្តទៅទៀតបាយទឹកនំចំណីឲ្យគេហូបទៅឲ្យជីវិតគេរស់វាបានអានិសង្សមកជីវិតយើងនឹងរស់បន្តទៅទៀតផងដែរណា
bà chẳng sờ rộp tới bồn tầng óc ní nhôm bàn thua trầm trơn tam lẹ khả năng cho bà bậc cột sát na hơi bà đôi chân hơi bậc cột nói xôm mà đặt tình bậc cột mà chắc bà chọc thò cho xôm chi nào sa thu o bậc cột là lúc thì ra đại ban sum đại riệp rọp tệ tô này trong cam một vị thị bồn chùm ran bậc chun là mê du này cam một vị thị bồn khu chỉ cách này tệ cái nam lúc bậc tiênในขนมเป็นนี่ยังปีรถบอกบายสัมกู้เปย์เลี้ยงหนึ่งบรรจบมุนหนึ่งบรรจบในปฐมเทศนาปไม้ปมอลบอลกุศลในการลำปีธรรมเตียนนำมิสเตียนในขนมการนี้เลิกแรงจูนจุ่มพวกเอาบาสะกำเพียงแรงได้กำปงเมียนประจุนเมยุรอในสัปดาห์นี้ส่งอานโมตเนียบในหายบนจุยตรงหน่อยสักเพียบล้อประจุนเมียุยืนอยู่ประการในจุนระบายเหยียดโยมในบ้านเจนจูร่วมในขนมกรรมวิธีบนนี้มวยจำนายเตี้ยเลิกบอลกุศลในการลำปีทอมเตียนนิ้วตุยจูนจุ่มพวงวิริยกองตัวประวัติยืนในบ้านเล็กบองใส่สระเชียมสระขนมปะให้เจ็ดเมตรพุ่มกันลองเต็มนี้หรือก็ยูเยให้นุ่งกระสอบอ่อนเลิศตัวอานโมตัวนี้จำนายบ้านจำนายบอลเนี่ยบ้านกลุ่มนี้ดาวจำนายบอลกุศลต่างอันนี้บาประสิทธิ์เชี่ยวโลกแต่การคงตีตุกตีเตี้ยผมเรียบสมัยใบประการนั้นในมวยส่งบอลกุศลช่วยกันตระยึดโยงอันโลกให้รู้จักตีแต่ทอเตี้ยแต่การคงทำช่วยเตียงประมวยจอนเมียนจ่าตอมหาแต่การตาบัตังเดียมเมียต้องสตาร์นำเมินอะไรประนำมาตาของสาวไตจะดามพดบริษัทนิวกิจยกกรุ๊ปมาจัดทางในบ้านจึงจูร่วมในขนมกรรมวิธีบอลในหายจิรคลาอ่านโมตัวนี้บอลในหายสมัยบ้านในสกได้ซบสกได้จำรางนาคุดเมียนแรงโดยจีนังอัมราเมียนปลายเนี่ยโดยจะเตรียมฮอลเป็นเจ็ดสันดอกโดยประบาสไตรเวสันดอกเป็นรูปเรียงรอในเยวิซาค่ายุเวงโดยจะเตรียมมหาการสปาสมบัติตรบทนในโลกสัตย์ไทยนาทับบันเงียบโยมปัตนาเจียเกษาวิเกษาวิกาพุทธเมียดาพุทธใบดาปัตนาตราดังจะปริสมาสัมพุทธอย่างนานุกสมบัติสัมผัสจะตามโกกมนองปองปัตนากมใบเกลี้ยงเกลียดลายโอ้ทลายโยกโมกายไข่ชนัยเจวัดประทบเพ่งรมปรุงปรับจบังประทบพลื่นนังเชียงโองดกงจัดอังวิจิเมรุดรัตอบรมชีวิตกตรันไตรรุ่งเรียนปรังโทกองดอจัดรุ่งดาวสจรัตหัดงงเคลารุ่งสกอลทองแมงสัจจังใจยลดังตรำไตรเลยโยโยชีวิตโลกัยไหลเมียนตกโลแพงลอยลกหมกโลกทอเมียนตกสมกกสองเตรอ
បានស្ដាប់ព្រះធម៌ក៏យល់ត្រូវរៀនរំហាត់ស្លាប់ស្ដាប់ព្រះធម៌អប់រំចិត្តល្អផុតមកសៅព្រះធម៌ត្រជាក់អត់បីក្តៅប្រាប់ផ្លូវបរិស័ទ ព្រះសង្ឃទាំងឡាយជាព្រះសង្ឃនឹងបានសូមក្រាបថ្វាយបង្គំនៅព្រះសង្ឃទាំងឡាយ ក
อถึงหนักหน่อยดูการนี้นอนก็ปักเลยง่ายที่ก็กระจายจากจักรวาลหรือบอลก็จะเป็นบอลหนักได้บอลโลกนะไปบอลนั่นคือบอลหนักได้แต่มาเป็นแค่บอลครบโคแก้วเด็กก็เป็นแบบต้องโอ้เจียจำปัวเราเปรียบพลเปรียบขอเปรียบประกาศไว้บังคมในยมประกาศนาโตเมียน้อยประไปจำปัวเปรียบอังเอ็ดเปรียบประกาศยมโมสังเกตเดกาวอาการเดกาวคนมันเปียอันนั้นอัตแรงดังยมสงไว้ได้แต่มวยเปียอังไอเพียทีเปิ้ลน้องไตรผมเมียพรหมจังเทวดาหนูสาแต่งตัวรบโจโจนกครองลมสังเวียสติตรงก็ได้คุณสารตรังคือสัมมาทิปัญญาหนึ่งวิมลจันเยียนแก่ลายเมียงลงอาตมาเพียตัวสนาประสบสันมันประกอบถ้าสันนาจงดาวหมกนี่จงดาวหมกกำราจงดาวหมกกำราจังจับเรียนประโลกเนียนคำจัดจังปรังตีหลอดมองตรังตรงดอกสายเหล่าปราชนาเสงทรงอากันตีปรำปลื้มปลอบเมื่อเมื่อนิสัยสัตว์เน่าขนมสังสารวันอาจประกอบกัวซ้อนดาวสัตว์นาเมียนซ้ำนาเมื่อยนายรอดหงายบุญได้ทานลูกปรังโจนันเปลี่ยนานผ่อนทองกำสมถวายบังกรมพวกบรมมาแจกได้พร้อมจังประสาไรไรกะเตียนในพระพุทธนังมหาโพธิปรึงนักโกนักลอยลมอดลมอ่อนจัดบริสุทธิ์เลิกกำบังไอแก่ลีดังพระพุทธรูปลมนางอัมพระโมนีได้แผ่นเราครบตีตาเนเดนโตงอรอยแต่จะในก็ตูเลียสมอ้อยก็จัดบ้องหักประมันก็จังลายอ้อยเจียจังจ่าง่ายได้อะไรก็ไม่เมียนดอยกำลังอาดับเพียบยาเลียเกียพระเทียนกองไฟเรือใสเมียนสมบางสารกมเมียนมัวดอยคุณนำมาใส่ตาไตรตนาปราศจากปัวสมอานิสังนดาดาทานในเพียนนาเต็มเตียนนาปารามัตตาปารามัยสัมปันนาสาวเป็ดเวียเอเปเปในกรรมปารามัยในกรรมังอุปปารามัยในกรรมังปารามันตาปารามัยสัมปันนาสาวเป็ดเวียเอเปเปปัญญาปารามัยปัญญาอุปปารามัยปัญญาปารามันตาปารามัยสัมปันนาสาวเป็ดเวียเอเปวิริยังปารามัยวิริยังอุปปารามัยวิริยังปารามันตาปารามัยสัมปันนาสาวเป็ดเวียเอเปขันไตปารามัยขันไตอุปปารามัยขันไตปารามันตาปารามัยสัมปันนาสาวเป็ดเวียเอเปสัจจะปารามัยไสจะอุปปารามัยไสจะปารามันตาปะเวียเอเปอาทิตทานนาปารามัยอาเทนทานนาอุปปารามัยอาเทนทานนาปารามันตาปารามัยสัมปันนาสาวเป็ดเวียเอเปเมตตาปารามัยเมตตาอุปปารามัยเมตตาปารามันตาปารามัยสัมปันนาสาวเป็ดเวียเอ
ตเปอุเปกาปาระไมอุเปกาอุปปาระไมอุเปกาปารมันตาปาระไมสัมปันโนสะปะกเวเอเปเปจังสัพพาระไมจังสัพปปาระไมจังสัพพาระมันปาระไมสัมปันโนสะปะกเวเอเปเปสัมตังสัพพาระไมสัมปันโนสะปะกเวเตปุนเทียนุสเตธรรมเมียนุสเตสังเกียนุสเตไสลานุสเตจักเกียนุสเตเตเวียนุสเตอุปัสนานุสเตเมรณานุสเตกายกตานุสเตอานาปานุสเตเมตตากรุณามุติตาอุเปกขาเนียมรูปังตรงตัจังเนมรูปังอนันตากายานุปัสสนาสติปัฏฐานาเวทเนียนุปัสสนาสติปัฏฐานาจิตตานุปัสสนาสติปัฏฐานาตเมียนุปัสสนาสติปัฏฐานาสัมมาเตนเทสัมมาจาสัมมากัมมันตาสัมมาอาชีโวสัมมาเวเยโมสัมมาสติสัมมาสมาธิเตียนเจนจำบนบริสุทธิ์ขนมเตยโลดเดินไงบนไตรจักโกเตียนใจเจมสมอตึงดองบ่อโกนโรบาลอโปรโตสัพรังเตียนไปดาสังจังอดตือเตียนแปรตรวจปีเกลียนเตียนรมดังเตียนเจเตวทอรมอสัพรังเตียนเบียนเจ็ดสมอสังครูชีวิตเตียนคือเจตรวมจอบตามสันดานเจมิตรรวมปราณคลองพบโงมิตรเตียนไก่บันบังโมงขนมจันบันตราดังเป็นปันเตียนมาไม่ให้โกนโปรไกลก็ไปจำตกคุณมาได้เอาปงเทียนเจตามอาไปไปอาบายสมานโมตนีสาธุNhững ta chung như là ở đây nên ai đá rồi khởi rồi đây là đá được ấy là đá của ba lô đỡ đào không sợ đánh cô ơi đây là con nó có này dễ mà con có đượcมายังพันเตอิมังปัญญาปาตังพลาผมไม่ดังเลยนายยังประสาจิตใจเปกยมบังจานาประดาวพระองค์ละเราจะจำทาตามตรบอาตมาบานตะแตงเนาเตยทอปราสาละอเจียประเทียนบังเอาถวายองตัวเตยทอจังปนมานลบขนมโลไกองเปรกินสไรจังอดตือเตียนแปรโดยปีเกลียนโปรเตียนรุมดังเตียนเปียเตียขอลมมอตะปรังสาธุเป็นการลบเป็นการลบกาปีเท่าคือตั้งจิตอตื้อสายจะปุปุญญติงไลสมอนโมพิเศษแกสัพปะเทียนางอาเกมตตสนากันตังสเมียงกะเลงสัพเพียตังสหัตตังสักนาสมหัตตาจัสยาตังพรหมจาริสัพเตียขนังเวียจากัมมังปเตียขนังปเตียขเนบนดประสารเมจมรานอายุดประสาพองสมบลกาย
quỳ đi mà mong quỳ chua chất lột lột chất chất kia đó Bồ Tát Sa Phệ Kệ Quệ Ta A Ra Hạt Tao Samma Sambuddhassa ដល់ហើយគេចាំថាតាមនេះកម្មពីរិទ្ធបាត់អស់កម្មពីព្រះរាជឡាយក្នុងដែលចាក់ដៃបច្ចុប្បន្នខ្លៅមនោកម្មងវាសពបាបាំងសពកម្មងអិនព្រំយមរាជបងកិនករណងជាសាស័យចិញ្ចឹមជ្រូកគោក្របីមន្តជាសម្រាប់ត្រីវាយព្រះពិរុណនាយព្រះអាទិត្យព្រះចន្ទអាការៈបង្កើតសពបង្កើតសពលីសម្ដែងថយខាងកាត់ជាវគាត់ហើយអង្គរកាត់ជាវគាត់យល់អត់ទេកាន់លើកាន់ជាវគាត់មកអត់កាន់ជាវគាត់ជាមកទុកាសៈទុកាសៈដោយត្រៃជួនតែដល់យ៉ាងជារบบោមានตัวต้นใจสุดใจปากยังไปจากยังไปจากดูเขาเป็นเรื่องจุดหมายตั้งได้กี่หมาย